ខេមកៈសេដ្ឋីបុត្រខេមកៈខស្រៈអេខេមអន្តមៈកអន្តកៈខេមកៈសេដ្ឋីបុត្រចេះអានបាលីហ៎កអានថាកខអានថាខកអានថាកកខអានថាណអានថាអាយោចេះបាលីទៀតចអានថាអាយ៉ាឆអានថាចអានថាឆញអាយ៉ាសត្វតែចេះបល័យចឹងទេណាខេមកៈសេដ្ឋីបុត្រខអខសេខេមអានថាមកកអានថាកខេមកៈសេដ្ឋីបុត្រឈ្មោះគាត់ចឹងណាយល់ទេគាត់ត្រូវជាប្អូនប្រុសបង្កើតរបស់លោកអនាថបិណ្ឌិកៈសេដ្ឋីត្រាប់លើឈ្មោះគាត់ណាអនាថបិណ្ឌិកៈសេដ្ឋីប្អូនបង្កើតណាប្អូនប្រុសបង្កើតណាញោមញោមអើយអើយញាតិញោមប្អូនប្រុសប្អូនបង្កើតណាអនាថបិណ្ឌអនាថបិណ្ឌគាត់កសាងវត្តអីថ្វាយព្រះចេតពុនហ្នឹងហើយអនាថបិណ្ឌអនាថបិណ្ឌគាត់ជាឧបាសកត្រឹមត្រូវបើនិយាយពីមនុស្សប្រុសសម័យព្រះប្រុសដែលត្រឹមត្រូវគឺអនាថបិណ្ឌហ្នឹងហើយបើនិយាយជាពីមនុស្សស្រីសម័យព្រះស្ត្រីដែលត្រឹមត្រូវបំផុតនឹងឯងគឺនាងវិសាខាហើយប៉ិនមានច្រើនទៀតណាប៉ិនតែបើយើងនិយាយតែលេចឈ្មោះរបស់សំឡេងពួកគាត់នឹងហើយជាអរិយបុគ្គលអនាថបិណ្ឌជាមនុស្សប្រុសដែលប្រកបដោយធម៌ច្រើនរឿងច្រើនរឿងញ៉ែនៅអីហ្នឹងហើយអនាថបិណ្ឌគាត់នៅក្រុងអីផ្ទះគាត់ហ្នឹងម្ដងក្រុងអីតំបន់អីហ្នឹងអូខំប្រមូលសិនមិញឲ្យចេះហេអត់ដឹងទេនៅក្រុងសាវត្ថីហ្នឹងហើយអាហ្នឹងអនាថបិណ្ឌណាចុះឈ្មោះអនាថបិណ្ឌមុនដែលគេហៅថាអនាថបិណ្ឌិកៈហ្នឹងឈ្មោះគាត់ឈ្មោះអីសុតតតអីញោមចេះច្រើនណាស់ណោះសុតតតសុតតតចឹងមនុស្សប្រុសដែលត្រឹមត្រូវដែលល្អដែលស្មោះត្រង់ជាមួយនឹងភរិយាគឺអនាថបិណ្ឌហ្នឹងហើយល្អណាស់ហើយរក្សាឧបោសថដឹងប្រពន្ធអនាថបិណ្ឌឈ្មោះអីដែរប្រពន្ធគាត់ណាអត់ចាំហ៎តែមើលញោមដំងឹតងឹតហ្នឹងមិនដែរប្រពន្ធគាត់ឈ្មោះអីឈ្មោះនាងបញ្ញៈលក្ខិណាទេវីណាឈ្មោះប្រុសបញ្ញលក្ខិណាទេវីឈ្មោះគាត់ចឹងណាបញ្ញៈហ្នឹងបានន័យថាបុណ្យណាលក្ខិណៈហ្នឹងបានន័យលក្ខិណាលក្ខិណៈគឺជាអ្នកដែល
បឬបូដោយបុនទៀតឃើញណាបញ្ញាលក្ខណាទេវីប្រពន្ធគាត់ណាញ៉ែនោមញ៉ែនោមហ្នឹងហើយស្គាល់ប្រពន្ធគាត់ទៀតហ្នឹងហើយចាំមើលថ្ងៃណានេះចាំប្រាប់ពូជគាត់ឲ្យអស់បើដូចឆ្លប់ប្រាប់ពូជគាត់អស់ហើយញោមចូលទៅក្នុង YouTube ទៅញោមវាយប្រវត្តិអនាថបណិកសេដ្ឋីទេសនាដល់ជួនកកដាដាក់ចឹងមកហើយថ្មនិយាយប្រវត្តិគាត់ហ៎និយាយប្រពន្ធគាត់ឈ្មោះអីកូនស្រីគាត់ម៉ាណែកូនប្រុសគាត់ម៉ាណែគាត់កើតនៅឯណាបុណ្យសំមានអសង្ខ័យកាប់ហើយជាតិមុនមុនកើតនៅឯណារហូតមកដល់ចុងក្រោយកើតនៅឯណាស្លាប់ហើយគាត់ទៅឯណាទៀតគឺទេហើយហើយឥឡូវទេរឿងនេះទេមានរឿងដល់ទេរឿងខេមកៈសេដ្ឋីបុត្រជាបូនប្រុសបង្កើតរបស់អនាថបណ្ឌិកសេដ្ឋីស្មានយាយមិញមនុស្សប្រុសដែលត្រឹមត្រូវដែលស្មោះត្រង់អនាថបិណ្ឌមែនទេតែខេមកៈនេះអត់ត្រឹមត្រូវទេខេមកៈណាញ៉ែនោមអត់ត្រឹមត្រូវទេបងឧបោសថបងស្មោះត្រង់នឹងគ្រួសារតែគាត់មិនបានស្មោះត្រង់ដោយបងគាត់ទេញ៉ែនោមអើញ៉ែនោមអញ្ចឹងគេថាមិនក៏មិនតាមពូជពីសម័យដើមគេនិយាយតាមពូជមុននឹងឲ្យកូនទៅអ្នកណាគេសើបរកពូជមើលពូជអាហ្នឹងហ្មេចទីហើយថាខ្ញុំឲ្យកូនទៅលោកកដាមើលទៅសើបពូជលោកកដាពូជហ្មេចនៅតាពាំងខ្នាហ្នឹងហ្មេចកូនណាគេរកស៊ីអីស្អីស្អីចឹងណាអូពូជនេះកើតទេហ៎ពូជនេះកើតហើយចាស់ពីដើមឲ្យកូនគេមើលពូជមែនមែនញោមដំណឹងណាគេរកពូជហ៎មនុស្សស្រីបានជាប្រពន្ធញោមត្រូវស្រីដណ្ដឹងឲ្យកូនប្រុសញោមក៏ទៅសើបពូជនឹងដូចគ្នាពូជនឹងម្សៅក្រាស់ហើយម្សៅស្ដើងសើបអស់ទាំងលៀបម្សៅឡើងទៅពូជនឹងជាពូជដែលជាប្តីឬក៏ពូជដែលគ្រប់ប្តីសើសើបវិញណាមែនមែនញ៉ែនោមនៅព្រៃវែងសើបដែរចឹងនៅត្បូងឃ្មុំសើបចឹងដែរអូចុះដូចនៅតកែវហ្មងចាស់ចាស់ពីមុនបកែណាបកែសើបហ្នឹងហើយសួរមើលនាងហ្នឹងមិនដែរនៅផ្ទះនៅស្រុកភូមិអឺបើនាងហ្នឹងចឹងហើយចុះចុំម៉ែនាងហ្នឹងមិនដែរសួរម៉ែដែរឬគេហៅម្រាយចាំម្រាយវាមិនដែរគេសើបដល់ម៉ែចាអូបើម៉ែចឹងហ្នឹងយាយវាមិនដែរយាយវាសើបយាយទៀតចេះយាយទួតវាមិនដែរយាយទួតចឹងគេរកពូជទាំងអស់ទៅបានបុរាណលោកចងក្រងពាក្យថាពូជខ្លៅមិនសូវប្រាយពូជកំកាច់មិនសូវស្លូតពូជត្រង់ត្រង់រហូតពូជផពូតមិនផុតផៅឪពុកម្ដាយស្លូតត្រង់មិនចង់ឲ្យកូនល្ងងខ្លៅជេរវាស្ដីបដៅឃើញកូនចៅទៅបើស៊ីដែរអាហ្នឹងមិនចឹងអាអាថែមកក្រោយជេរជេរវាយវាយបើទៅបើស៊ីដែរមែនទេហ្នឹងហើយចឹងបុរាណថាចឹងណាពូជខ្លៅមិនសូវស្លូតពូជផពូតអត់ផុតផៅឃើញណាតែឥឡូវខុសហើយមិនអាចមើលតាមពូជបានទេឬពាក្យខ្មែរមួយថាទៀតថាស្លឹកឈើជ្រុះមិនឆ្ងាយពីគល់
តែឥឡូវនេះជ្រុះឆ្ងាយហើយខ្យល់ខ្លាំងហើយខ្យល់ខ្លាំងណាស់មែនទេញោមណោះពេលខ្លះដើមនៅណេះទេស្បដល់ជ្រុះធ្លាក់នៅកូរ៉េបូមញញុំតែឃើញធ្លាក់នៅកូរ៉េបូមអ្ហាអត់ឃើញអើអត់ឃើញគេនាំពលកោទៅធ្វើការមកកោហ្នឹងធ្លាក់ទៅហ្នឹងហើយហ្នឹងពេលខ្លះដើមនៅតកែវស្រាប់ទៅធ្លាក់ស្លឹកធ្លាក់នៅកូរ៉េបូមមកណាពេលខ្លះដើមដុះនៅតកែវដល់ស្លឹកធ្លាក់នៅថៃហ៎ដើមខ្លះដុះនៅព្រៃវែងធ្លាក់នៅអំពេញហ៎ចឹងលែងជ្រុះក្បែរគល់ហើយណាខ្ញុំណាតកាណាជ្រុះឆ្ងាយពីគល់គឺគេអាចយល់ដឹងខុសពីសម័យមុនហ្នឹងត្រូវចាំចឹងខ្លះគាត់យល់ដឹងល្អគាត់យល់ដឹងឆ្លាតខ្លះទៅគាត់ក៏យល់ដឹងមិនល្អមិនមែនថាឲ្យតែចេញទៅល្អទាំងអស់ហ្នឹងណាញោមវាមានមិនល្អវាមានល្អមែនទេញោមចេះតែនិយាយថ្មីបច្ចុប្បន្ននេះបើព្រះគង់នៅក៏មានរឿងមិនដូចកាត់តាមពូជដែរផងហ្នឹងអាណាថាបិណ្ឌជាបងប្រុសរក្សាឧបោសថរក្សាសិលបំពេញបុណ្យកសាងវត្តអ្នកបំរើចូលមកធ្វើការផ្ទះគាត់ឲ្យសំសិលប្រពន្ធក៏ជាអ្នកប្រព្រឹត្តបុណ្យសុមេនីក៏ជាអ្នកធ្វើបុណ្យសុផាត្រីក៏ជាអ្នកធ្វើបុណ្យជលសុផាត្រីក៏ជាអ្នកបំពេញបុណ្យកាលៈបបាសកូនគាត់ក៏ជាអ្នកធ្វើបុណ្យដែលឡែកតែខេមកៈមួយប្អូនបកើតតទេរមងខុសគ្នាទាំងឡាស់ហើយនេះញោមញោមញោមហ្នឹងអត់ដូចគ្នាទេណាកូនយើងបកើតមុខវាកាត់ដូចឪមែនតែចរិតអត់ដូចឪទេមែនមុខដូចហើយលេងកូនកាត់ដូចទេណាអត់ទេអត់ដូចទេកូនបកើតមុខដូចម៉ែពេលខ្លះចរិតអត់ដូចម៉ែទេមែនទេញោមណាកូនសែអាត្មាកាត់ដូចអាត្មាទាំងអស់ណាសួរមើលអត់លីអូដូចគ្នាគេនឹងកាត់ដូចស្លៀកស្បង់ដូចគ្នាស្លៀកចពោដូចគ្នាហើយពោដូចគ្នាទៀតសំបីតែពោតែសួរតែចិត្តចរិតដូចគ្នាដូចគ្នាទៅមែនទេញោមចេះខេមកៈចរិតអីខេមកៈគឺជាមនុស្សដែលមិនដែលទទួលយកសេចក្តីល្អគឺសិលមកដាក់ខ្លួនទេហើយតម្លប់គាត់រូបរាងគាត់គឺស្អាតត្មងណាញោមសង្ហាហ្មងខេមកៈហ្នឹងសង្ហាណាហេមិនដឹងដូចណាទេមកសង្ហាសង្ហាសង្ហាបែបស្តៀងថ្មដែរណាសង្ហាណាតែចឹងមិនដឹងបានមកចឹងគាត់អត់ទេតែគាត់សង្ហាណាហេតុអីគាត់ញ៉ាំងបុណ្យឲ្យកើតពីអតីតជាតិមកគាត់ប្រាថ្នាឲ្យរូបគាត់សង្ហាហ្មងឲ្យស្អាតហ្មងយើងធ្លាប់តែស្រាប់ធលឬមនុស្សស្រីប្រាថ្នាឲ្យស្អាតមែនទេញ៉ែនោះដូចនាងឧមាតន្ត័យសូមឲ្យប្រុសណាឃើញវិញមិនចង់ស្អាតមែនទេដូចនាងវិសាខាក៏ចង់បានរូបសម្រស់គាត់ស្អាតអញ្ចឹងទៅតែដែលឡែកមនុស្សប្រុសមិនសូវដែលឮថាណាប្រាថ្នាឲ្យរូបខ្លួនឯងស្អាតទេ
តែដីដីឡៃគាត់ក៏ធ្វើបន់ពីមុនមកគាត់ប្រាថ្នាឲ្យរូបស្អាតហើយមួយទៀតរាល់នៃការប្រាថ្នាកាលនោះសម័យពុទ្ធពនាមកសបៈគាត់បំពេញបន់គាត់ធ្វើបន់ដែរណាមិនមែនមិនធ្វើបើអត់បន់អត់បានជាសទ្ធិទេគាត់មានបន់ដែរបន់គាត់ក៏ច្រើនដែរតែគាត់អញ្ចឹងហ្មងគាត់ប្រាថ្នាអញ្ចឹងហ្មងសូមឲ្យរូបស្អាតហើយសូមឲ្យមនុស្សស្រីណាក៏ដោយក្រៅពីសាច់ញាតិរបស់ខ្លួនពេលដែលឃើញខ្លួនហើយគឺចាប់ចិត្តស្រឡាញ់មកណែលោយដល់ហ្នឹងយល់ទេយល់ទេអើយគាត់ប្រាថ្នាអញ្ចឹងណាឲ្យមនុស្សស្រីណាក៏ដោយក្រៅពីសាច់ញាតិរបស់ខ្លួនឲ្យតែឃើញគាត់គឺចាប់ផ្ដើមមានសេចក្តីស្នេហាតែម្ដងជ្រេកាលខាងក្រោយមកស្លាប់ទៅទៅកាន់ទេវលោកអស់ពីទេវលោកសម័យពុទ្ធសមណពុទ្ធំគាត់ចុះមកកើតរួមម្ដាយជាមួយនឹងអនាថបិណ្ឌហ្នឹងឈ្មោះខេមកៈបុត្រហើយរូបស្អាតមកហើយនិយាយពីថាសាវត្ថីហ្នឹងគឺកក្រើកទៅមកអ្នកមានកូនកំមអ្នកមានប្រពន្ធល្អល្អហ្នឹងគឺថាអត់រួចពីខេមកៈទេណែលោយាព្រះរាជាពេលណារាជអាមាត្យចាប់បានចុះកាលណាប្រព្រឹត្តខុសជាមួយប្រពន្ធគេមានទោសណាញោមច្បាប់រាជការនៅសាវត្ថីអញ្ចឹងគឺកាលណាលួចលាក់ផិតក្បត់ជាមួយប្រពន្ធគេដែលគេមានប្តីហើយមានទោសតែរាជអាមាត្យចាប់បានចាប់បានយកមកថ្វាយព្រះរាជាដឹងថាប្អូនបើអាណាតបិនខ្មាស់គាត់ខ្មាស់អាណាតបិនកុំឲ្យអាណាតបិនដឹងថាមានប្អូនអញ្ចឹងតែណប្រាប់តាណែខេមកៈឈប់ទៅណាឈប់ទៅអាណិតបងខ្មាស់បងលែងទៅលែងទៅអត់កែចាប់បានមុខដដែលទៀតណែខ្ញុំបានជាព្រះរាជាលោកអនិតសេដ្ឋីដែលសារអីលោកព្រះរាជាលោកយល់ដល់លោកសេដ្ឋីល្អពេកបើកាលណាដាក់ទោសដល់ខេមកៈហ្នឹងរាជទាំងឡាយដឹងហើយនឹងសើចចំអកអាណាតបិណ្ឌដែលមនុស្សល្អពេកដែលមានប្អូនមកអញ្ចឹងឃើញទេញោមពួកមនុស្សយើងមិនមែនតែសម័យព្រះទេសម័យឥឡូវអញ្ចឹងដែរបើថាណែនេះល្អណែនេះមិនល្អពូជាប់គ្នាដំម៉ៅទាំងអស់ឡើយនោះដូចគ្នាណាដូចគ្នាណាកពូជវាតមួយដូចគ្នាណាកពូជដឹងអញ្ចឹងស្អាតចាំអញ្ចឹងគាត់យល់អញ្ចឹងបានព្រះរាជាលោកមិនដាក់ទោសខេមកៈចាប់បានមកខេមកៈទៀតទូលមែនទៀតណែខេមកៈឈប់ទៅអាណិតបងតែគាត់ឈប់វាអត់កើតវាបន់របស់គាត់មកអាការប្រាថ្នាមកអញ្ចឹងខ្ញុំគិតមើលហើយមនុស្សស្រីដែលឃើញគាត់ហើយគឺថាត្រេកត្រអាលចង់បានរូបគាត់នឹងហ្មងទាំងមនុស្សស្រីក្រមុំទាំងប្រពន្ធគេហើយអាប្រពន្ធគេនឹងវាមានទុះអញ្ចឹងបានដល់កន្លែងនេះស្មាសុំអនុញ្ញាតបើកវងកញ្ចក់និយាយរឿងបច្ចុប្បន្នហ្នឹងសិនណាញោមណាពុទ្ធលោកថាមានទោស
របស់ដែលមានម្ចាស់ឃុំគ្រងរក្សាណែពុទ្ធថាមានទោសរបស់ដែលមានម្ចាស់ឃុំគ្រងរក្សាតែនេះអាត្មាសុំនិយាយតាមត្រង់ទៅតាមន័យធម៌ទេអាត្មាមិនមែននិយាយពាក្យមិនល្អសម្រាប់អ្នកដែលប្រព្រឹត្តខុសនឹងទេតែក្នុងនាមជាប្តីបើមានប្រពន្ធផិតក្បត់ហើយក្រោយមកដឹងថាប្រពន្ធខ្លួនឯងផិតក្បត់តើប្តីមានអារម្មណ៍យ៉ាងណានឹងមនុស្សប្រុសទាំងឡាយណាញាតិញោមណាក្នុងនាមជាប្រពន្ធបើដឹងថាប្តីផិតក្បត់ក្រោយមកដឹងថាប្តីអញក្បត់មានស្រីមានស្រីលួចលាក់តើក្នុងនាមជាប្រពន្ធមានអារម្មណ៍បែបណាមែនមែនញោមញោមជឿសบายទេពេលចឹងសบายទេអត់ទេក៏ទោះបីតំណាក់កាលណាក៏ដោយមិនចង់ឲ្យមនុស្សប្រុសតើមានមនុស្សស្រីថ្មីនៅពេលដែលខ្លួនឯងជាភរិយាពេញមុខពេញមាត់ទេមែនទេញោមដាអញ្ចឹងអារម្មណ៍ហ្នឹងញោមទទួលបាននៅញោមជួបរឿងហ្នឹងញោមទទួលបានថាខ្ញុំមិនអាចទទួលយកបានចុះបរោះវិញនៅពេលដែលដឹងថាប្រពន្ធក្បត់វិញតើបរោះហ្នឹងទទួលយកបានទេកម្លាំងខ្លាំងជាងប្រពន្ធហ្នឹង80លានដងណាញោមណាអាចហ៊ានបហាហ៊ានវាយកំភ្លើងនៅដៃអាចបាញ់ដោយសាររឿងប្រច័ណ្ឌដោយសាររឿងហ្នឹងដូច្នេះហើយបានយើងអ្នកកាន់ពុទ្ធសាសនាហ្នឹងសំស្របទៅនឹងព្រះពុទ្ធដីកាព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងគឺមានសតិរសន្តោសៈគឺសន្តោសប្តីគេនិងប្រពន្ធគេកុំប៉ះពាល់ជាដាច់ខាតយល់ទេញោមនឹងធន់ហ្នឹងអញ្ចឹងធន់ហ្នឹងនិយាយមកដល់ត្រង់ហ្នឹងហ្មងបានត្រូវនិយាយធន់ហ្នឹងហ្មងត្រង់ហ្នឹងហ្មងរឿងខេមកៈហ្នឹងហ្មងត្រង់ហ្នឹងហ្មងគេបានន័យថាត្រូវការស្មោះហើយបើកាលណាស្មោះហើយអ្វីល្អទាំងអស់តែបើមិនស្មោះហើយវាចដាក់គ្នាហើយអ្វីអន្តរាយទាំងអស់មែនទេញោមប្រាំងរកវែកកឆ្នាំដំបូងនិយាយពីថាអូគ្មានបានដេកពួននៅស្រុតទេខ្លាចបក្រប្រាំងរបានផ្ទះបានសំបែងប្រាំងរបានលុយសល់ទិញដីប្រាំងរបានលុយសល់ទិញផ្ទះនៅណេះទិញផ្ទះនៅណោះប្រាំងដល់តែមានបានទៅប្តីបៃកំណត់មានថ្មីទៀតយើងជាប្រពន្ធនៅពេលដែលយើងដឹងដូច្នោះមិនដែរឈឺចាប់ឈឺចាប់ហើយតាមតន់ហើយដឹងហើយសំស្របនឹងគេប្រាប់ថានាងឯងរហងាយគេរស់ដោយសារអញដែរហ៎គេថាអញ្ចឹងឧទាហរណ៍សុំតូនណានិយាយត្រង់ណាញោមណាកុំថាអីថាបានណាព្រោះលោកកាដាចូលចិត្តទេតែអញ្ចឹងណាអូនាងឯងគ្រាន់អញមានស្រីប៉ុណ្ណឹងមកញ៉ែតញ៉ែតនាងឯងរងឯងគេរស់ដោយសារអញតាប្រពន្ធណាញាតិញោម
ចឹងអារម្មណ៍របស់ញោមម្នាក់ហ្នឹងគឺប្រកាសជាមិនមានសេចក្តីសុខឡើយណាញោមណាឬបើយើងក៏ចេះរលុយដែរគេក៏ចេះរលុយដែរតែពេលដែលដឹងរឿងហ្នឹងឆ្លោះញឹកញាប់មានតែផ្លូវមួយគត់គឺនេះប្រដិតអានេះហើយញោមចេះហ៎ចេះបាច់ចែកគ្នាណាបោះឯងណាបោះអញវើបានអ្នកម៉ាកូន4អ្នក2ហ៎ចាឡកូន4អាយ៉ាក្រុមឆែកកូន4ណាអ្នក2អញ្ចឹងអាអ្នក2ហ្នឹងណាអាផ្ទះមានប៉ុន្មានផ្ទះហ្នឹងក៏ទិញប៉ុណ្ណេះឥឡូវបើលក់ប៉ុណ្ណេះលក់ហើយចែកលុយគ្នាហ្នឹងកវែកកឆ្នាំតាំងអតនមានអីដោយសារតែរឿងហ្នឹងចែកគ្នាអស់មើលមុខគ្នាលែងត្រង់មានហោហែមកកោកហ្នឹងមែនទេញោមណោះណាញោមណោះនេះប្តីមានស្រីតែបើស្រីមានប្រុសវិញប្តីក៏យ៉ាប់ខ្លាំងជាងប្រពន្ធដែរយ៉ាប់ខ្លួនឯងខូចបានណាប៉ុន្តែបើដឹងថាប្រពន្ធខូចដែរយ៉ាប់បរិយមែនទេយល់ណាហើយមិនត្រូវផ្ដាល់ភាពសេចក្តីសុខដល់ក្រុមគ្រួសារទាំងអស់នៅពេលដែលយើងមិនស្មោះនឹងមកមែនទេញោមអញ្ចឹងសូមផ្ដាំផ្ញើញោមញោមទាំងឡាយស្មោះនឹងគ្នាទៅមិនខុសអីទេសល់ទ្រព្យសល់សម្បត្តិសល់សុភមង្គលសល់សេចក្តីសុខច្រើនណាស់សម្រាប់គ្រួសាររបស់យើងណាញាតិញោមណាញាតិញោមមិននិយាយរឿងប្តីប្រពន្ធមកកញ្ញើអស់ហើយអាហ្នឹងថ្មនិយាយតាមនៃធរអាហើយនៃសង្គមហ្នឹងណាបើមិនស្មោះមិនត្រង់គ្នាទេអត់សល់អីទេហើយខូចចិត្តខ្លាំងណាចិត្តដែលប្រេះចិត្តដែលវិបត្តិចិត្តដែលគេហៅថាអាយ៉ាស់យីខ្ទេចខ្ទីគឺស្នេហាហ្នឹងហ្មងជឿឯងយល់បើត្រឹមខឹងលោកហ្នឹងលែងមកវត្តហ្នឹងចាប់ហើយអត់មានមកអាយ៉ាស់យីផ្លោះចិត្តអីទៀតទេអើអញស្អប់លោកកាកដានអញឈប់ទៅជន់វត្តប្រាសាទនេះខ្មៅញោមលែងទៅជន់ញោមទៅជន់វត្តផ្សេងទៀតចិត្តញោមមានខូចណាមែនទេញោមចប់បើប្រពន្ធមានប្រុសប្តីមានស្រីគេលួចលាក់គ្នាគេមានរាប់ឆ្នាំឯងអត់ដឹងអីសោះនៅពេលដឹងកាលណាចិត្តចង់ប្រេះកាលហ្នឹងដឹងកាលណានឹកឃើញកាលរលឹកមកកាលណាអាយ៉ាស់មិនធូងឡើយណាញោមណាអាហ្នឹងរឿងមែនអត់រឿងហ្នឹងមែនអត់វាធ្ងន់ជាងគេវាធ្ងន់ជាងស្អប់លោកអត់មកវត្តវាធ្ងន់ជាងមិត្តភក្តិស្អប់គ្នាលែងនិយាយរកគ្នាណាឈប់និយាយរកគ្នាមួយឆ្នាំលែងបានជួបមុខគ្នាផ្ទះមិននៅជិតគ្នាទៀតចិត្តក៏អត់មានអីដែរណែអានៅសុកសុកអាលែងប្តីបាត់ឯហ្នឹងនឹកឃើញរឿងហ្នឹងហូរទឹកភ្នែកមកខឹងខ្លួនឯងមកមិនគួរណាបើធ្វើបាបអីចឹងសោះនឹកឃើញប្រពន្ធយើងអញ្ចឹងណានៅពេលដែលយើងមានប្រពន្ធនឹកឃើញប្រពន្ធយើងក្បត់យើងអញ្ចឹងណាអារម្មណ៍នឹងដូចមកពីណាមែនទេញ៉ែញ៉ោមអញ្ចឹងសួរថាសក់ហ៎មិនសក់ទេព្រះព្រះអង្គសំដែងអញ្ចឹងណាញ៉ែញ៉ោមមិនត្រូវខ្វះសតិរសន្តោសៈត្រូវសន្តោសភរិយានឹងកូនហើយភរិយានឹងកូនភរិយានឹងគឺជាមួយស្វាមីផងត្រូវសតិរសន្តោសៈសន្តោសភរិយានឹងស្វាមីហើយនឹងកូនអញ្ចឹងបើមានប្តីហើយត្រូវចាំថាសន្តោសទាំងប្តីទ
ទាំងកូនបើមានប្រពន្ធហើយត្រូវចាំតែសំដោះទាំងប្រពន្ធទាំងកូនយល់ញ៉ែនំយល់ហើយបើឈ្លោះគ្នាបែកបាក់គ្នារឿងដែលវេទនាបំផុតគឺរឿងគ្រួសាររបស់ញ៉ែនំនឹងឯងគ្មានណាជួយវេទនាយើងទេញ៉ែនំដែលលើចាស់ចាស់គាត់ថាជាគៀងផ្ទះណណាភ្លឺផ្ទះណណងហ្នឹងដែលលើដែរអ្នកប្រៃវែងអ្នកបងឃុំអ្នកអំពេញអ្នកកពតអ្នកតកៅទាំងឡាយអើយហ្នឹងផ្ទះណណាផ្លុតផ្ទះណណាភ្លឺផ្ទះហ្នឹងយ៉ាងច្រើនណាស់គេជួយមកសួរសុកតុបបន្តិចហ្នឹងមិនហើយលែងដាច់ហេនិយាយចឹងហើយលែងដាច់ហេប្រិតមេដៃណៅនិយាយចឹងអាគេសួរយើងហ่าគេទៅអង្គុយដាក់កកូតនៅអង្គុយក្បែរកន្លែងអ្នកលក់ណាទៀតគេថាអូមិនងលែងប្តីវាហើយហើយលែងហើយហើយអាប្រុសហ្នឹងណាប្រុសហ្នឹងមានស្រីគេច្បាស់គេអាហ្នឹងគេចាប់ដល់มันយូរហើយបែកពេញភូមិអស់ប្រកែណាមែនទេញ៉ែញោមញោមញោមអើយចឹងគ្មានអីមានសេចក្តីសុខជាងពាក្យថាស្មោះត្រង់ទេណាស់ញោមណាស់ស្មោះត្រង់នឹងគ្នានាំមកនៅសេចក្តីសុខណាស់ខេមកៈចូលរឿងខេមកៈវិញណាខេមកៈគាត់មិនតំណាក់តំណងទេតែប្រពន្ធគេនឹងឲ្យតែឃើញគាត់គឺតំណាក់តំណងគាត់ត្មងវាវាណាស់តែអញ្ចឹងដែរតាយើងនិយាយថាប្រុសខូចឲ្យដល់ពេលស្រីខូចដែរមិនដឹងថាម៉េចណាណាមែនទេញោមហើយដល់ទេសនាពេលខ្លះនិយាយរឿងនៅប្រុសយុវជនចេះយុវជនគេឆាតមកប្រាប់គេថាលបងនិយាយតែប្រុសប៉ិនស្រីឥឡូវក៏ខូចដែរណាគេថាអញ្ចឹងហ៎ហើយដល់វិភាគមើលខូចមែនអាត្មាធ្វើពើមើលបងឯងជួយប្រាប់មើលខូចអីខ្លះទៅគេរៀបរាប់ទៅស្រីខ្លះផឹកអត់ឈ្នះវាទេគេថាអញ្ចឹងលបងឯងមិនដឹងនៅតែវត្តទេកណាដឹងហើយមិនដឹងអញ្ចឹងមែនអត់ទេសុំទោសឲ្យនិយាយតាមគេទេណាហ្នឹងទៅពេលខ្លះយ៉ាប់ដែរតាមែនទេញោមណោះណាញោមណោះអញ្ចឹងសុំទោសណាញោមស្រីស្រីណានេះស្មាថាតាមគេឯណាសុំទោសហ្នឹងឯងសុំទោសកុំខឹងកុំសម្បាអីបើស្អប់អីមិនមកវត្តប្រាសាទនេះខ្មៅមិនបាក់ចិត្តច្រើនទេតែបើថាផត់ក្បត់គ្នាអាហ្នឹងបាក់រហូតហ្នឹងតែចាំកន្លែងហ្នឹងតែពេលអញ្ចឹងតែប្រពន្ធគេចេះតែញ៉ៃញ៉ងមនុស្សធម្មតាមនុស្សប្រុសញោមប្រុសដែរតើញោមខាងនោះប្រុសដែរតើប្រុសដែរមកញោមប្រុសមកណែចាំសិតតែញោមស្រីស្រីថ្ងៃនេះអូញោមនោះប្រុសដែរនោះមនុស្សប្រុសបើមនុស្សស្រីមកញ៉ៃញ៉ងច្រើនញឹកញាប់មនុស្សប្រុសម៉េចអ្ហ៎ត្រង់បានទេណែញោមត្រង់បានទេនឹងអញ្ចឹងហើយបានប្រពន្ធគេសាវតីនឹងពេញនឹងទាំងអស់ចាប់បានដោះលែងវិញលើកទី3ហ្នឹងលើកទី3តែមើលទៅដូចបង្កើនដូចបង្កើនបើនៅតែបែបនឹងទៀតសេនាកាមាតដែលគេចាប់អ្នកខូចខូចនឹងមកគេថាបរិជាដោះលែងខេមកៈរហូតមកស៊ីសំណូកមកចឹងបរិជាអត់មានគោរពច្បាប់នឹងទេរៀបផ្សេងដាក់ទោសតនកម្មតែខេមកៈមួយមិនព្រមដាក់ទោសតនកម្មបរិជាផ្ញើរាជសារទៅអាណាតបិនសូមលោកសេដ្ឋីមេត្តាជួយចាត់ចែងប្អូនប្រុសផងអីចឹងណាណារៀបរាប់តាមការខូចខូចចឹងណាណាញោម
ាណាថាបិណ្ឌលោកដឹងនឹងលោកដឹងព្រះជាណែនាំមិនស្ដាប់ចឹងអ្នកដែលស្ដាប់ចុងក្រោយផុតមានតែនាំទៅព្រះហ្មងនាំខេមកៈទៅព្រះខេមកៈទៅតាមទៅជួបព្រះញោមញោមអើយទៅហើយទៅរកព្រះទៅដល់ព្រះថ្វាយបង្គំព្រះអង្គរៀបរាប់តាមដំណើរនឹងប្អូនប្រុសខ្ញុំព្រះអង្គនឹងចេះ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 ព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលោកសិទ្ធិខេមកៈនេះគឺជាប់ជំពាក់ដោយការប្រាថ្នាខុសណាញោមជាប់ជំពាក់ដោយការប្រាថ្នាខុសបបិទ្ធព្រះអង្គដល់ចម្រើនតើខេមកៈប្រាថ្នាខុសដូចម្ដេចមនាលោកសិទ្ធិកាលនោះសម័យពុទ្ធពនាមកសបៈខេមកៈបំពេញបុណ្យហើយប្រាថ្នាសុំឲ្យមនុស្សស្រីណាក្រៅពីសាច់ញាតិសាច់សាលហិតឲ្យតែឃើញខេមកៈគឺត្រូវតែត្រេកត្រាលនឹងរូបសម្រស់ត្រូវតែត្រេកត្រាលនឹងរូបបារម្ភជាទីបំផុតមិនមានឡើយចង់ប្រាថ្នាអញ្ចឹងណាមិនមានទីបំផុតឡើយអញ្ចឹងការប្រាថ្នាបែបនេះគឺជាការប្រាថ្នាខុសណាស់ញោមញោមអើយអញ្ចឹងអាការប្រាថ្នាវាបានណាប៉ុន្តែឲ្យប្រាថ្នាត្រូវរឿងផងណាប្រាថ្នាហ្នឹងវាខុសស្ត្រីតែសាច់ញាតិសាច់សាលហិតក្រៅពីហ្នឹងទាំងអស់ដូចនាងនាងឧមាតន្ត័យប្រាថ្នាសុំឲ្យបុរសណាឃើញឈួតអញ្ចឹងដល់ប្រុសប្រុសឃើញឈួតទាំងអស់ហ្នឹងអត់ដល់ប្រុសហើយដឹងសំណាងហ្នឹងកាកដាមិនឃើញមិនឃើញឈួតដូចគ្នាហ្នឹងចុះបើគាត់ថាឲ្យតែប្រងប្រងឃើញឈួតទាំងអស់នេះកើតមិនតាន់មកកើតតាន់ឈួតដូចគ្នាហ្នឹងគាត់កាន់មីក្រូលើមិនស្រួលអាហ្នឹងប្រាថ្នាខុសមួយទៀតញោមញោមចាំបន្តថាជាតិណាណាអញតាមចងពីអាហ្នឹងអូណាណីទៅមកអាហ្នឹងក៏មិនត្រូវរឿងដែរណាញោមណាយល់ល្អប្រាថ្នាសាងអំពើល្អទៅរកអ្នកណាល្អជួបបុគ្គលសមាធិទេទៅបើអ្នកណាក៏ឲ្យមិនតែតាមចងពីទេទេពីវាស្ងប់រមាត់ដោយការមិនចងពីទេមែនទេញោមព្រះសម្មាសម្ពុទ្ធបានត្រាថាមនាខេមកាអ្នកប្រព្រឹត្តហ្នឹងក៏ជ្រុលហើយប្រពន្ធគេរបស់ដែលមានម្ចាស់ហួងហើយរក្សាបុគ្គលដែលប្រព្រឹត្តខុសរមែងទទួលទោស4យ៉ាងព្រះអង្គសម្ដែងទោសហ្នឹងហើយទោសទី1គឺដេកមិនបានស្រួលតាមសេចក្តីប្រាថ្នាទោសទី1អ្នកប្រព្រឹត្តជាមួយប្រពន្ធគេនិងប្តីគេនឹងដឹងផលណាញោមណាស្រួលតាមសេចក្តីប្រាថ្នាមិនបានមិនសុខស្រួលពេលខ្លាដេកនឹង20ទី1ខ្លាចប្តីដឹងទី2ខ្លាចប្រពន្ធដឹងមែនទេញ៉ែនោះអាហ្នឹងបើតាមអាត្មាវិភាគចេះចែកដល់ពងដេកដេកស្រីនឹងទេមកមិនគន់ប្រពន្ធឯងក្បែរនោះមកមែនទេអានោះឧទាហរណ៍ទេណាឬក៏ដេកចែកចែកដល់ប្រុសនឹងទេមកមិនចាំប្តីឯងនៅក្បែរនោះណាឃើញទេញ៉ែនោះឃើញភ័យរហូតទេហើយមានភ័យមកកកទៀតញោមជីវិតប្រសក់ហ្នឹងមិនដឹងអាត្មាមិនសូវយល់ទេក៏អាត្មាឧទាហរណ៍ទេដេកមិនសូវស្រួលនេះព្រះលោកថាអញ្ចឹងដេកមិនលក់ស្រួលមិនស្រួលដូចសេចក្តីប្រាថ្នាណាញ៉ែញោមទី2ត្រូវគេតេះដៀល
រងមាត់គេតេះដៀលនឹងពពុទ្ធអ្នកសំដែងតាំងពីសម័យព្រះមកហើយហើយញោមវិភាកមើលតើរងមាត់គេតេះដៀលនៅពេលដែលគេដឹងរឿងញោមវិភាកនេះមើលរងឯងរងការតេះដៀលឯងរងឧទាហរណ៍ថាមនុស្សស្រីមានប្រុសថ្មីទាំងប្តីខ្លួនឯងនៅរងពីអេមនុស្សប្រុសមានស្រីទាំងប្រពន្ធខ្លួនឯងនៅបើអត់រងអីពេលខ្លះគ្នាមានឱកាសមនុស្សស្រីហ្នឹងគ្នាខូចថតវីដេអូផុសចោលលេងផុសលេងគេឃើញពេញពិភពគុណលេងហ៎យល់ទេអ្ហាឃើញកន្លងមកស្មើធ្លាប់ឃើញដែរតើទៅសុបាយនៅជាមួយស្រីក្រៅទៅស្រាប់អត់លុយឲ្យគេគ្រប់គេថតប្រហោះលេឃើញគេប្រហោះហោហែយ៉ាងណាតាមែនទេយល់ទេណាអែនឹងទៅទៀតប្រពន្ធយើងអត់ដឹងរឿងលីងគេប្រហោះឃើញប្រពន្ធឯងឃើញទៅអូអាគាត់នេះខូចចឹងអានឹងចឹងណាពេលខ្លះអញ្ចឹងណារងការតេះដៀលច្រើនឃើញទេយល់ទេណាទី3ក្រោយពេលដែលស្លាប់ទៅធ្លាក់នរកហើយណែទៅជានរកទៅវិញយល់ទេណាស្លាប់ទៅណាព្រោះប្រព្រឹត្តខុសជាមួយនឹងប្រពន្ធនឹងកូនប្រពន្ធនឹងប្តីរបស់អ្នកដតីឃើញទេយល់ទេតោះធ្ងន់ណាយើងជាភ្លេចចាស់ចាស់ច្រើននិយាយអាការដៃហើយគាត់ថាអាការដៃគេឡើងច្រើនពេកលើសឹកអស់ហើយវរិចរិលហើយប៉ុន្តែនៅតែធ្លាក់នរកដដែលមែនទេញាតិញោមទី4បុគ្គលនោះมันមានបុណ្យជាអ្នកមានដំណើរអាក្រក់រហូតអត់បុណ្យហើយដំណើរអាក្រក់រហូតបើនេះតាមផ្លូវដើរទៅនៃជីវិតហ្នឹងគឺខូចរហូតអាក្រក់រហូតណាញាតិញោមណាស្ដាប់ទោះទាំង4យ៉ាងនេះទៅខេមកៈក៏បានស្វាងចេះណាច្បាស់ចេះហើយក៏បានសម្រេចសោតាសន្យាជាមួយនឹងពុទ្ធជាម្ចាស់បព្វិតព្រះអង្គដ៏ចម្រើនចាប់ពីពេលនេះតទៅសូមព្រះអង្គទទួលដឹងខ្ញុំព្រះអង្គជាបាសកមរូបដោយបងប្រុសខ្ញុំព្រះអង្គផងខ្ញុំព្រះអង្គលែងប្រព្រឹត្តខុសរឿងរ៉ាវអីផ្សេងផ្សេងទៀតហើយនេះខ្ញុំដោយបងហើយណាដោយបងគេមកកាក់ដោយបងអញ្ចឹងទៅរឿងហ្នឹងក៏អស់អីនិយាយបើគេថាគេឈប់ធ្វើអីហើយណាអស់លេងចប់ចប់បដយអានឹងគេថាចប់បដយអញ្ចឹងអស់អីនិយាយអញ្ចឹងរឿងហ្នឹងចប់ប៉ុណ្ណឹងហើយដល់ម៉ោងបាយហ្មងណានេះយល់ទេហ្នឹងហើយនេះជារឿងដែលគួរតបីពិចារណាតាមគតិធម៌តាមនឹងចោះហើយការខុសឆ្គងយ៉ាងណាសូមអស់លោកសប្បុរសមេត្តាខន្តីអភ័យទោសដែលក្តីអនុគ្រោះសូមប្រគេនជូនបណ្ឌប្រគុណម្ចាស់ពុទ្ធបស័តបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាទេហើយបានគេបូជាសពអ្នកថ្លៃសន្តរកថាក៏ធ្វើវិយោគកថាឲ្យកំសត់នោះក៏ថាមច្ចរាជកំណាចកាយខួខូនណាស់មកឆក់យកជីវិតម៉ែខ្ញុំឪខ្ញុំដោយអយុត្តិធម៌ទុកឲ្យកូនរស់នៅកំព្រាដែលគ្មានម្ដាយអីក៏កំណាចម្លេះមច្ចរាជស្មាថាតិចទៀតទេសសន្ទរកថាឲ្យអាស្មាទេសឲ្យស្ដាប់ចឹងយើងបានន័យថាម៉េចមច្ចរិយនឹងកំណាចឯងបើនិយាយពីអ្នកស្លូតគ្មានណាដល់មច្ចរិយទេស្លូតណាស់ហើយបើនិយាយពីសភាពគ្មានណាដល់មច្ចរិយទេសភាពណាស់តើណាស់តែយើងទៅចែកចង់តា
មែនទេញោមមុននឹងមកទៅដាក់ខសន្យាជាមួយគេតាលោកមច្ចរាជបើនិយាយឲ្យចំថាលោកងាប់លោកងាប់ក៏លោកងាប់ខ្ញុំសុំទៅកើតនៅមនុស្សទៅមករយៈទេអត់យូរទេណាអើមើលជីមើលស្នាមអីប្រមាណអូ60អញ្ចឹង60មកវិញណាបាទបាទមកវិញ60ចាចាមកវិញ60មកអស់នេះចឹងគេឲ្យមកមក60ងាប់ឬបើមិនចឹងមកបានដល់30ងាប់ហើយញ៉ែនេះបានមកអត់ចេះគិតខ្វល់លេងបើសប្បាយត្រូវដល់សប្បាយសប្បាយបៀក៏លេងបៃក៏លេងស្រាក៏ផឹកបែបស្មានតែអមតៈអត់ងាប់ដល់30ប្រុសដូចចុះខសន្យាមួយគេមែនហើយយើងទៅថាមច្ចរាជកំណាចណាខួខើណាស់នឹងបើងាប់ដឹងងាប់ចេះតដៃស្រួលមកវាយទៀតណាអាឯងស្លូតសោះថាឯងកាចសុំប្រមាណឲ្យប៉ុណ្ណឹងមែនទេញាតិញោមសែនសុខអាហ្នឹងអញ្ចឹងហ៎អញ្ចឹងយើងនិយាយពីមច្ចរាជបាទអាត្មាថាមិនកាចនិយាយពីមច្ចរាជហ្នឹងបានន័យថាងាប់ភាសាព្រោះស្ដាប់គេហៅថាស្លាប់ភាសាលោកសង្ឃទៅសគត់ភាសាស្ដាច់ទៅសោយទីវង្គត់ក្មេងនិយាយព្រោះស្ដាប់ទៅគេថាស្លាប់មរណភាពអនិច្ចធម្មអនិច្ចកម្មប៉ិនមែនពនិច្ចកម្មទេបើពាក្យល្អប៉ិនបើប្រែស្រួលស្ដាប់ងាប់ហ្មងមច្ចុប្រែថាងាប់ហ្មងចឹងគេដែលចិត្តល្អអ្នកណាអ្នកធ្វើយើងហ្នឹងអ្នកធ្វើណាញោមណោះអ្នកណាអ្នកឲ្យអាយុខ្លីយើងហ្នឹងអ្នកធ្វើឲ្យអាយុខ្លីអ្នកណាធ្វើឲ្យឆាប់ស្លាប់តែយើងហ្នឹងអ្នកធ្វើឲ្យឆាប់ស្លាប់អ្នកណាធ្វើឲ្យប្រាត់ប្រាស់គ្រួសារតែយើងហ្នឹងធ្វើឲ្យប្រាត់ប្រាស់គ្រួសារអីដឹកគុណមិនគុំមកនិយាយដល់ខ្លួនឯងទៅវិញលើទេតាមទូរស័ព្ទដូចគួសមដែរដល់មកស្ដាប់មកមិនទៅហើយដឹកគុណតិចបែកឆ្នាំទេឯមកនេះថាអញ្ចឹងមកពីយើងអញ្ចឹងឥឡូវញាតិយកស្ដាប់ព្រាមម្នាក់នៅក្រុងសាវត្ថីគាត់ឆ្ងល់គាត់អាយុដល់120ណាញោមហើយមិនតាន់ស្លាប់គាត់ឆ្ងល់ខ្លះអត់ដល់100ស្លាប់អត់ដល់7ស្លាប់អត់ដល់6ស្លាប់ចុះខ្ញុំម៉ាយដល់120មិនក៏មិនទៅណាទៅសួរណាក៏មិនកើតទេមានតែសួរសមណគោដំព្រោះឮគេថាប្រកែចូលទៅវត្តចេតពុទ្ធញោមទៅដល់អត់ចង់ស្វាយមង្គមព្រះទៀតណាថាព្រះប្អូនគាត់យ៉ាងច្រើន80 70មានតលូចអីជាងគាត់120ហ្នឹងឃើញខ្ញុំឬក៏មិនដឹងពេលហ្នឹងប្រហែលជាអាយុព្រះអង្គ40 50អីហ្នឹងមិនដឹងក
ាត់មកដល់ឈរកពាត់ដៃទៅបងអើយសួរមួយណាសមណៈគោដំមកព្រះព្រះអង្គគុំហ្នឹងគាត់ដឹងដែរហ្នឹងគាត់សួររឿងឆ្លើយព្រោះគាត់អាយុ120ហើយញាតិអូននៅតែអាយុច្រើនលោយហ៎អ្នកអាយុច្រើនញាតិអូនដឹងលោយដោយសារអីទី1លោយដោយសារអួតអាយុបាទហើយអាយុច្រើនមួយទៀតអួតឈឺច្រើនអាយុច្រើនមួយទៀតល្អូច្រើនចាំបើអាត្មានិយាយរឿង3នោះស្ដាប់សិនអ្នកអាយុច្រើនអួតច្រើនឲ្យតែបានលើសប៉ែតចាំមើអួតនោះអាយុប្រមាណនៃយាយឲ្យអ្នកឯងអ្នក87ហើយបងព្រះ7ឆ្នាំខ្លាចគេមិនដឹងឯងអាយុបងព្រះនោះគេអួតខ្លាំងជាងព្រះអាហ្នឹងអួតដែរអាយុច្រើនជាងអួតដែរហើយអ្នកខ្លះ87ទៅប្រាប់គេតែ98នោះខ្លាចគេថាអាយុមកខ្លីពេកអួតថែមពង្រីកអាយុតម្លើងអាយុគេលោកឆាប់បានធ្វើការរោគចាក់នោះទីសម័យមុនអត់ទាន់គ្រប់អាយុតម្លើងអាយុនេះ87ប្រាប់គេ98ដល់ដេញចុះដេញឡើងនេះឆ្នាំនោះដូច87តើហេអញភ្លេចហើយបើអាយុច្រើនពេកណាហើយតែប៉ុណ្្នឹងហ្នឹងដឹងតែខ្លួនឯងណាវាអួតថែមហ្មងណាញោមញាតិញោមណាឡើងញោមមើលស្មាមើលអាយុប៉ុន្មានឆ្នាំខាលដូចតង្កល់ហ្នឹង30ជាងខុសហើយទៅ18អញ្ចឹងតមកស្មាអត់អួតស្មាបញ្ចុះទេញាតិញោមណាឆ្នាំខាងណាគ្នាហុកដូចគ្នាម្ដងបាទប៉ណ្ណឹងជួមុនជួក្រោយបើដល់ខាដូចគ្នាអញ្ចឹងអ្នកខ្លះអាយុវែងអួតចឹងតែមកណាញោមអួតទី2អួតឈឺច្រើនបើបានកូនបរិបណៈនឹងនៅនឹងអាយុចុកចកេះណាអាយុចុកមធូងណាអាយុចុកកាពះណាអាយុឈឺក្បាលណាអានឹងមាថែមក៏បានឈឺច្រើនពួតគេទៅជួបបនទៀនណាមិនអីអ្នកសុខភាពហ្នឹងអ្នកអើយរស់រាល់ថ្ងៃនេះបើតាមតបាយមិនសូវប្រមាណរស់ដោយសារឆ្នាំពេទ្យហ្មងនេះឈឺអូយឈឺមួយខែប៉ុណ្ណេះមួយខែប៉ុណ្ណេះនឹងគេអួតឈឺហើយដល់យាយនោះក៏ថាអ្នកឯងសំណាងឲ្យបានកូនវាធូរធារគេចេះឲ្យលុយជួយមើលបើខ្ញុំវិញតែឈឺម៉ាក់ហ្នឹងងាប់ហេអត់ទេខ្ញុំកូនគេឲ្យគ្រប់សពអួតខ្លួនឯងផងអួតកូនផងនឹងអ្នកខ្លះអញ្ចឹងអ្នកខ្លះទៀតអាយុកាន់តែច្រើនលោអ៊ូច្រើនហ្មងបើនេះថ្មនិយាយអ្នកស្រុកស្រែណាថ្មនិយាយអ្នកស្រុកពេញណាស្រុកពេញក៏លូដែរស្មាដឹងដែរបើថាអញ្ចឹងមកវាខឹងបើអាយុកាន់តែច្រើនយីពីថាល្អអើយល្អគេធ្វើអីក៏ខុសធ្វើអីក៏ខុសស្លោប្រៃពេកថាឯងចាស់មិនអាណិតឯងទេអាងវាក្មេងវាស្លោអត់ប្រៃអញស៊ីមិនកើតសាពេកមិនអាងមាត់អញនឹងវាក្រាស់កាក់ស្លាហ្មងអត់ដាំបិលសោះ
ហើយណាហើយល្អគេមកពីធ្វើការល្អអាគេនេះក៏ល្អអានោះក៏ល្អអញ្ចឹងអាត្មាសុំផ្ដាំឯងញាតិញោមអើយមែនផ្ដាំអ្នកនោះទេផ្ដាទាំងអស់គ្នាហ្នឹងតែចាស់ហើយចាយលុយគេក៏មាត់ល្អពេកប្រយ័ត្នអត់ដឹងខ្លួនណាបើចាស់ចាស់ថាម៉េចញាតិញោមស្រុកស្រុកញាតិញោមនៅនេះពីមុនមែនពេញទេស្រុកស្រែតើមកលើទៅពេញបាន4 10 20ឆ្នាំនឹងតាមែននេះញោមកាលថ្មនៅរៀនសំរងដែតវត្តក្មួយនេះដើរអត់មានផ្ទះមួយផងណាមកបើចាស់ចាស់ថាអញ្ចឹងចិត្តតិចស៊ីត្រីអាំងចិត្តខ្លាំងបាល់បុកដូចគ្នាដូចស្រុកថ្មនិយាយចឹងចឹងកុំល្អពេកញោមអើយធំធំទៅពេលខ្លះគ្នាហត់ដែរណាយើងមិនមែនតែកាន់ជើងកូននេះនិយាយឲ្យត្រង់មកណាញោមគេទៅធ្វើការគេហត់ផងកូនគេតូចផងហើយណាមួយដាំស្លោឲ្យឯងផងឲ្យឯងអង្គុយតែស្ងៀមចាំតែហូបយីពីល្អូនោះល្អូហើយបើប៉ុណ្ណឹងអត់សូវហត់ទេប៉ុន្តែគាត់អាចពាក់ធនាគារទៀតណាកពុលមុខអារឿងហ្នឹងដល់ងាកងាកដល់ខែងាកងាកដល់ខែមើលតម៉ែល្អូរាល់ថ្ងៃចឹងចាស់ហ្នឹងមាន3ហ្នឹងដោយតាមិញចឹង120ញោមចូលទៅព្រះមិនខ្ចីថ្វាយអង្គមមិនខ្ចីថ្វាយបង្គំហើយមិនខ្ចីធ្វើតុនតោទៅព្រះទេឈរទៅបងើយមួយណាសមណគោតមោះបានព្រះសម្មាសម្ពុទ្ធគាត់ដឹងនិស័យតានឹងតថាគតតតែលំទុនតរោបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ថាមនាលព្រាមតថាគតដឹងហើយសមណគោដមនោះឥឡូវព្រាមមកនឹងបំណងប្រាថ្នាអ្វីសុំព្រាមញ៉ាំងបំណងនោះឲ្យបានសម្រេចទៅចោះអញ្ចឹងបានតានឹងកតអាយៈគួសំដល់ក្មេងដឹងតបុកដឹងទួលនេះថាព្រះអញ្ចឹងញោមញោមនឹងពេលខ្លះអាយុច្រើនពេកអញ្ចឹងញោមបើបើមិនឲ្យអង្គុយអញមិនអង្គុយអញឈរអញ្ចឹងណាអញ្ចឹងព្រាមអញ្ជើញអង្គុយចោះសម្រួលអិរិយាបថព្រាមមានអំណងអីយ៉ាងអំណងនឹងចោះអើចេះឲ្យអង្គុយដែរតាអង្គុយឃើញណាញោមឮគេថាសមណគោដមហ្នឹងល្បីណាស់ណ៎ណាសួរអីក៏មិនទាល់តែគ្រប់វេទទាំងអស់គ្រប់សាសនាឥឡូវនេះខ្ញុំព្រះអង្គមកនេះណាមកសួរតមកសួរឆ្ងល់តែនៅចិត្តផ្ទះខ្ញុំព្រះអង្គណាមានអ្នកអាយុច្រើនមានអ្នកអាយុតិចអ្នកខ្លះមិនទាន់20ស្លាប់អ្នកខ្លះមិនទាន់10ស្លាប់អ្នកខ្លះមិនទាន់30ស្លាប់អ្នកខ្លះមិនទាន់40ស្លាប់ហើយបើដូចកណាមខ្ញុំផង120មិនទាន់ទៅណាចុះម៉េចមនុស្សអត់ដូចគ្នាអញ្ចឹងព្រះអង្គមើលព្រះអង្គនេះមានបញ្ញាព្រះអង្គឆ្លើយតិចមើលមកពីហេតុអីមកពីបច្ច័យអីបានព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ធម្មនាលព្រាមអ្នកអាយុច្រើននិងអ្នកអាយុតិចអាស្រ័យលើផលកម្មដែលខ្លួនបានបំពេញហើយព
ីអតីតមកបុគ្គលណាមិនសម្លាប់បំបត្តិជីវិតសត្វតាំងពីខ្លួនដល់ក្មេងរហូតទៅបុគ្គលនោះរស់នៅអាយុវែងបុគ្គលណាសម្លាប់បំបត្តិជីវិតសត្វតាំងពីខ្លួនដល់ក្មេងមកបុគ្គលនោះអាយុខ្លីបុគ្គលណាមានរោគច្រើនបុគ្គលនោះបៀតបៀនមនុស្សសត្វឲ្យដល់នៅសេចក្តីទុក្ខបុគ្គលណាមានសក្តិយុសខ្ពស់បុគ្គលនោះចេះឲ្យនំតូនគោរពអ្នកចម្រើនដោយគុណមានសីលគុណជាដើមបុគ្គលណាដែលសម្បូរដោយភោគៈបុគ្គលនោះជាអ្នកបំពេញទានធ្វើទានមិនដាក់ខានឡើយឃើញទេមនាលព្រាមហេតុផលគឺអញ្ចឹងអញ្ចឹងបានព្រះអង្គសំដែងចំណុចហ្នឹងថ្មាយកមកទេសឲ្យញោមស្ដាប់ដោយតែអាត្មាប្រាប់ញោមខាងដើមក្រែមិញអញ្ចឹងថាមកនេះមកបំភ័យមិនចង់ឲ្យញោមភ័យទេប៉ុន្តែមកឲ្យគិតអ្នកអាយុវែងរក្សាបាណាតិបាតពីក្មេងញោមអញ្ចឹងពពុតលោកសំដាយអញ្ចឹងបាណាតិបាតរក្សាពីក្មេងឥឡូវញោមគិតមើលការរក្សាបាណាតិបាតបានន័យថាមិនផ្ដាច់ផ្ដិលជីវិតទេរបស់នរណាក៏ដោយសត្វក៏ដោយមនុស្សក៏ដោយមិនអោយគេដល់នៅអាយុខ្លីឈ្មោះថាដាំពូជមួយគឺរក្សាអាយុឲ្យវែងមែនទៀតយោតើដល់ទៅពេលយើងមិនរក្សាបាចាប់ផ្ដើមតាំងពីវ័យក្មេងសម្រាប់ជីវិតសត្វរហូតបំផ្លាញជីវិតមិនតែសត្វទេមនុស្សរហូតសម្លាប់គេរហូតធ្វើឲ្យដាច់បាណាតិបាតនោះបកគលហ្នឹងអាយុអត់វែងអាយុខ្លីឃើញទេញោមណាអាយុខ្លីចឹងហើយបានថ្មាធ្លាប់ទេសនាឲ្យញោមស្ដាប់ថ្មាថាពេលខ្លះហាក់បីដូចជាអយុត្តិធម៌សម្រាប់ញោមដែលខំប្រឹងធ្វើល្អតែអាយុខ្លីឯអ្នកខ្លះអាក្រក់ណាស់ប៉ុន្តែអាយុវែងមិនងាយទៅណាគេបន់ឲ្យងាប់ប៉ុន្តែមិនព្រមងាប់តែយើងគិតមើលហាក់បីដូចជាអយុត្តិធម៌តែតាមពិតមិនមែនអយុត្តិធម៌ទេត្រឹមត្រូវតាមរឿងហេតុជាក់ស្ដែងអញ្ចឹងណាស់ញោមណាឥឡូវយើងមើលជាតិនេះយើងធ្វើល្អអំពើល្អធ្វើច្រើនអោនលំទោនចាស់ព្រឹទ្ធាចារ្យធ្វើអំពើល្អសំបីអ្នកចិត្តខាងយកអាសាគ្នាទៅវិញទៅមកប្រកែណាធ្វើល្អច្រើនណាស់តែបាត្រឹមខ្សែជាងស្លាប់បាត់មិនក៏មនុស្សល្អឆាប់ងាប់មិនឃើញទេឃើញបើទៅបន់នេះញ៉ាំបទបន់នេះឃើញទេម្នាក់នោះតាំងពីចេះស្គាល់គាត់មកមួយថ្ងៃជ្រូកងាប់អស់នឹងប្រមាណក្បាលកាប់ជ្រូកសុតមន់នឹងងាប់អស់ប្រមាណណាគោនឹងងាប់អស់ប្រមាណណានិយាយពីថាមួយថ្ងៃឃើញទៅពីសម្លាប់តែឥឡូវប៉ែតផ្លាយអត់ព្រមទៅណាមិនក៏អយុត្តិធម៌ម្លេះថាធ្វើល្អបានល្អធ្វើអាក្រក់បានអាក្រក់ពុទ្ធសាសនានឹងយ៉ាងម៉េចបែរជាអ្នកធ្វើល្អឆាប់ស្លាប់បែរជាអ្នកធ្វើអាក្រក់រស់វែងម្ល៉េះអញ្ចឹងបានមានពាក្យមួយមកខ្ទាស់ថាមនុស្សល្អមនុស្សវិជ្ជា
ទេវតាតម្រង់មនុស្សណាត្រង់ទេវតាកាច់យកនោះទៅបន្ទោសទេវតាគ្នាដល់ខ្យល់លីងនឹងបើទេវតាដឹងអីសុយព្រោះរឿងយើងទៀតមែនទេញោមយើងគិតមើលដល់ល្វីចទៅតម្រង់ទៅអាត្រង់ទៅកាច់យកនោះទេវតាក៏ឈួតមែនអត់ចេះគិតតាមពិតមែនទេគេថាលើកទឹកចិត្តនោះគេថាកុំឲ្យយើងបាក់ទឹកចិត្តណាអូដាល្អល្អអាយុខ្លីមែនទេផ្សំញោមផ្សំផ្សែងពូជជាដុំបានផ្លុំចេញទៅជាភ្លើងណាញាតិញោមណាផ្សំឥឡូវពុំផ្សំតែអតីតមានបានផ្សំមែនណាអត់ផងឥឡូវអត់មានសំបុនអីសោះអតីតគេធ្វើយើងមានដឹងរឿងគេអតីតឯណាហើយដល់តែបច្ចុប្បន្នអត់ធ្វើទៀតអនាគតលហេមលហាមដូចពាក្យមួយគេថាអញ្ចឹងអតីតជូចត់បច្ចុប្បន្នសុហត់អនាគតរុងរឿងឬគេថាអតីតអស់ទៅតែនៅបច្ចុប្បន្នអនាគតមិនទាន់ទៅសល់អីខ្លះឃើញទេអតីតអស់ទៅនៅសល់បច្ចុប្បន្នចុះបើអនាគតមិនទាន់សល់អីខ្លះឥឡូវអតីតគ្មានញោមណាកែប្រែអតីតកាលបានទេរាល់ថ្ងៃហ្នឹងញាតិញោមកែប្រែអតីតកាលអត់បានទេរាល់ថ្ងៃហ្នឹងបានត្រឹមតែមកគិតឲ្យខ្មាស់ខ្លួនឯងគិតឲ្យសោកខ្លួនឯងគិតឲ្យឈឺចាប់ខ្លួនឯងមែនទេញាតិញោមអតីតកាលញាតិញោមមានកែបានអត់កែបានទេនឹកកាលណាខ្លោចផ្សាកាលនោះនឹកកាលណាវេទនាកាលនោះចិត្តចឹងបានគេច្រើននៅនិយាយតែរឿងវាហួសហើយកុំគិតទៀតនាំតែឈឺក្បាលអីនាំតែកើតទុកដេកលក់អីឲ្យវាហួសទៅចោលប៉ុន្តែបើយើងមកខ្លាចតែអញ្ចឹងឯងខ្លាចតែទៅហួសហើយវាកែអត់កើតអញ្ចឹងឯងអញ្ចឹងបានអតីតផុតទៅនៅសល់បច្ចុប្បន្នណាអនាគតមិនទាន់សល់អីខ្លះឥឡូវនៅបច្ចុប្បន្នតិចទៀតអនាគតសល់អីខ្លះបើយើងខ្លាចអនាគតវាវេទនាបច្ចុប្បន្ននេះគឺជាអ្នកកែតម្រង់មួយថ្ងៃថ្ងៃអនាគតមែនញាតិញោមតើស្មាតតោងទៅលើរឿងសម័យព្រះឲ្យញោមស្ដាប់ហើយចាំគិតទាំងអស់គ្នាថារឿងហ្នឹងវាយ៉ាងម៉េចថ្លឹងថ្លែងទាំងអស់គ្នាសម័យព្រះមាន3សាច់រឿងនៅក្នុងហ្នឹងក្នុងបឋមបទណាញោមភិក្ខុសង្ឃលោកទៅឆាន់នៅក្រុងសាវត្ថីទាយកទាយិកាកើតចិត្តសទ្ធានាំគ្នាកក្រឹកកក្រេងទៅឆាន់នៅក្រុងសាវត្ថីចាប់ប្រទេសកាលអីឆាន់ទៅចំអិនអាហារចំអិនផាត់អីហ្នឹងទៅនៅខ្លះមិនបានប្រយ័ត្នធ្វើឲ្យភ្លើងឆេះចាប់បើឆេះទៅឆេះអំវិលឆ្នាំងមួយញោមស្គាល់អំវិលឆ្នាំងឆេះតើអំវិលឆ្នាំងហើរទៅលើមេឃហោះប្រយសាបសត្វក្អែកហ្នឹងវាអត់ដឹង
ហៅទៅណាមេឃប៉ិនមេឃមហាតាហៅចូលអាមើលឆ្នាំឆេះតងងាប់ហើយយើងស្ដាប់មើលទៅអីក្អែកនេះក៏ប្លែកណាមេឃប៉ិនណានេះទៅហៅចូលអាមើលឆ្នាំតងងាប់ណាពិខុបបានរឿងហ្នឹងញ៉ែញាតិញោមណាបានរឿងហ្នឹងហ្នឹងរឿងមួយរឿងទៅឃើញណាបានរឿងហ្នឹងភិក្ខុមកអំពីបច្ច័ណក្រៀមបច្ច័ណជនបត7ព្រះអង្គចេញព្រះវសាទរុតរះដំណើរដើរមករកព្រះសម្មាសម្ពុទ្ធនៅវត្តចេតពុនតលវកុនយប់ដល់ជើងភ្នំមួយមានអាវាសមួយសំគួរក៏ចូលទៅសុំចៅអាវាសដើម្បីសឹងចៅអាវាសថាវត្តខ្ញុំកណាតូចពិខុសំសឹងពេញអស់ទៅហើយប៉ុន្តែនៅរូងភ្នំមួយមិនទាន់មានលោកសឹងទេកន្លែងហ្នឹងអាចសឹងបាននេះទៅជាប់ជើងភ្នំក្បែរវត្តហ្នឹងឯងពិខុស7អង្គថាអីទេលោកម្ចាស់ឲ្យតាអនុញ្ញាតកន្លែងណាក៏ពួកខ្ញុំកណាសឹងបានដែរព្រមចូលទៅសឹងទៅខ្ញុំមួយថ្ងៃទល់មួយខែមួយខែទល់មួយឆ្នាំវាមានស្អីដុំថ្មនៅហ្នឹងមានស្អីអត់អីសោះណាយប់ហ្នឹងលោក7អង្គទៅសិនស្រាប់ទៅបាក់ពីលើមកក្របចិត្តអារូបភ្នំហ្នឹងទៅចិត្តឆឹងចែកអត់រួចបាត់ចេញអូមអើយចេញអូមចិត្តទេណាចិត្តទេមែនទេចិត្តទេណាចិត្តដែរចៅអាវាសពុទ្ធបរិស័ទគៀងកោរគ្នាអស់ដល់3ស្រុកមកជួយគាស់ដុំថ្មនឹងវិញដើម្បីឲ្យលោក7អង្គនៅក្នុងហ្នឹងចេញរួចបើមិនអញ្ចឹងចប់ហ៎មិនសគួតលោកទេចេញតាមណារុញយ៉ាងម៉េចក៏អត់គាស់យ៉ាងម៉េចក៏មិនអស់តម្រេះតើអស់តម្រេះគិតថាធ្វើម៉េចទៅបើគាស់មិនបានអីមិនបានគ្នាមកកកោកទៅឲ្យຕົកហ្នឹងទៅស្រាប់តែដល់ថ្ងៃទី7អត់ណានាគោះអត់ណានារុញដុំថ្មពមៀលចែងឯងហ្មងឃើញទេញាតិញោមពិខុ7អង្គចែងមកស្គមអាទឹកក៏អត់អាឆានក៏អត់ស្គមឃើញទេញាតិញោមចែងទៅមានកម្លាំងទៅរកព្រះរឿងមួយទៀតឃើញទេញាតិញោមញាតិញោមពិខុមកក្រុមចុះទៅសំពៅទៅជាមួយនឹងអ្នកសំពៅដែរនៅក្នុងនោះសពតដល់កដាលសំពៅសំពៅມັນទៅមុខມັນទៅក្រោយនឹងត្មងហើយកដាលសមុទ្រណាទៅដល់កដាលសមុទ្រណាញោមមិនមែនកដាលសំពៅទេសំពៅទៅដល់កដាលសមុទ្រនិយាយមិនក៏មកខុសມັນទៅមុខມັນទៅក្រោយគេថាប្រហែលជាមានអ្នកចង្រៃជំនឿគេអញ្ចឹងគេថាតាទៅមុខមួយមានអ្នកចង្រៃអញ្ចឹងគេធ្វើពិធីចាប់ស្លាកស្លាកចង្រៃមានមួយស្លាកទេ500អ្នកក្នុងសំពៅហ្នឹងចាប់ចំប្រពន្ធនៃសំពៅចាប់មកចង្រៃហ្នឹងម្ដងយកជាការម្បានចាប់ម្ដងទៀតលើកទី2ចំមកចង្រៃហ្នឹងទៀតទី2មិនបានណាយកជាការមកលើកទី3ចាប់លើកទី3ចំមកស្លាកចង្រៃនឹងទៀតអញ្ចឹងត
ោះបីប្រពន្ធនាយសំពើក៏អត់ទុកដែរញោមនាំគ្នាដោះអលង្ការដោះអីចេញអស់ចងស្លាប់ផ្សេងបោះចូលក្នុងសមុទ្រព្រំគាត់ណានាងនឹងធ្លាក់ចូលសមុទ្រសំពើទៅប្រុយឃើញទេញាតិញោមអត់ខែតអីសោះទៅប្រុយបានភិក្ខុសង្ឃ3ក្រុមហ្នឹងមកជួបគ្នាញោមជួបនៅវត្តចេតពុនចូលសួរបញ្ហារឿងហ្នឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ឃើញទេភិក្ខុដែលត្រូវឃើញវេលឆ្នាំឆេះក្អែកហើមកចូលវេលឆ្នាំនោះសួរបាទពិតព្រះអង្គហេតុភេទកើតពីព្រឹកមិញនេះមិនសមសោះព្រះអង្គចុះហេតុអីទៅព្រះអង្គហើយវេលឆ្នាំហើនៅលើអាកាសឯនោះសោះអីក្អែកនឹងមេឃប៉ប៉ិនមេឃមិនក៏មិនហើមកហើចូលវេលឆ្នាំទៅងាប់អស់សង្ស័យមានហេតុភេទយ៉ាងណាហើយព្រះអង្គបានចម្លែកបែបនេះព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ធម្មនាលភិក្ខុទាំងឡាយហេតុភេទនឹងសំរុំហើយសំរុំហើយសមមិច្ចព្រះអង្គកាលពីជាតិមុនក្អែកនឹងកើតជាអ្នកភ្ជួរស្រែក្អែកនឹងណាញោមកើតជាអ្នកជួស្រែជួពីមកព្រឹកទៅមកព្រឹកមកព្រឹកទៅមកព្រឹកមិនចេះគិតថាគោនឹងវាយ៉ាងណាដល់ឡកោនឹងវាអូសវាមរួចចេះតែវាយចេះតែបុកជលួញអស់វាស្ទុះទៅមុខវាយយូរយូរទៅគេហៅថាគោលងតនេះណាញោមតែលឺដែរញោមតែកៃលោភាសាអ្នកតកែវនិយាយមិនត្រូវធៀបគ្នានេះអំពេចហ្នឹងលងតនេះហ្នឹងណាវាទៅមុខមួយវាអស់កម្លាំងវាវាយមិនក៏វាមិនទៅដល់វាយយូរយូរដេកជ្រឹបអស់ហើយលេងហើយគ្នាទៅហ្មងមែនទេញោមកម្លាំងអស់លេងហើយយកចលួនយុទ្ធចក្រក៏វាមិនស្ទុះវាយក៏វាមិនក្រោកអាចាំមើលបើមិនក្រាញ់ដុតភ្លើងម្ដងទៅប្រមូលឲ្យសម្រាមហ្នឹងមកកោដុតឲ្យវាក្រៅក្រៅណាញោមរុំកកដុតទៅឲ្យវាក្រៅក្រៅទៅតែក្រៅស្ទុះហើយបានឈួរទៀតណាចុះវាមានស្ទុះអីវាយក៏មិនស្ទុះចលួញចាក់ក៏មិនក្រោកដុតយូរយូរទៅកម្លាំងវាអត់ដុតទៅងាប់គ្នាទៅណាញោមញោមអើយដុតទៅងាប់គោអងទៅណេះងាប់ទៅទៅឆេះនរុអស់មកកោកកើតមកជាតិចុងក្រោយហ្នឹងអាជាតិដែលត្រូវជាសត្វក្អែកហ្នឹងអកុសលហ្នឹងវាឲ្យផលណាមេឃប៉ប៉ិនមេឃវាមិនហើទេវាទៅហើចូលវេលឆ្នាំយើងគិតមើលហេបើថាមេឃហ្នឹងវាមានតាក់មានអីអត់ក៏អត់មានអីសោះវេលឆ្នាំវាត្រូវខ្យល់វាយហើទៅសោះទៅចូលវេលឆ្នាំឆេះតងប់ហើយបើយើងគិតមើលទៅក្អែកហ្នឹងបែបឆោតទេក្អែកបែកឆ្នាំហ្នឹងអីយ៉ាងម៉េចទីក្អែកហ្នឹងវាវិញវាយ៉ាងម៉េចថាមិនទេអកុសលវារុញចឹងទៅហ្មងកម្មរុញញ៉ែនអងកម្មវារុញចឹងទៅហ្មងយើងមិនបាច់ប្រកែកបានចឹងទៅហ្មងរឿងហ្នឹងប៉ុណ្្នឹងទៅភិក្ខុ7អង្គនោះព្រះអង្គហើយព្រះអង្គចម្លែកខ្ញុំព្រះអង្គនេះទៅសឹងរូងថ្មថ្មមិនបាក់សោះចុះថ្ងៃហ្នឹងមិនក៏បាក់មក
ហើយដល់បាក់មកមនុស្សមកជួយគាំចេញសោះដល់ថ្ងៃទី7ពមៀលខ្លួនឯងចេញអញ្ចឹងតាហេតុភេទនេះយ៉ាងណាទៅព្រះអង្គបានព្រះសម្មាសម្ពុទ្ធត្រាស់តាមនាលភិក្ខុទាំងឡាយសំហើយសំជាប់នឹងមកភិក្ខុហើយនឹងសំហ្នឹងសំមកមិនទៅព្រះអង្គអញ្ចឹងបានព្រះអង្គសំដែងអតីតជាតិអ្នកទាំង7អង្គនេះកាលពីអតីតជាតិគឺជាក្មេងឃ្វាលគោហើយឃ្វាលគោហ្នឹង7ថ្ងៃតែងតែទៅខុសគ្នាទាំង7ថ្ងៃមកដល់ថ្ងៃទី7ទៅបានមកដល់កន្លែងដើមវិញអញ្ចឹងឧទាហរណ៍ថ្ងៃច័ន្ទទៅម្ដុំវត្តក្មួយទៅហើយដល់ថ្ងៃអង្គារមិនទៅវត្តក្មួយទេណាទៅម្ដុំឯណាលេខនេះវិញទៅកប់ស្រូវហ្នឹងហើយហើយដល់ថ្ងៃពុធទៅឯនេះវិញទៅទៅណាណាម្លងសង្ហាណាហ្នឹងហើយហើយដល់ថ្ងៃពុធនោះម៉ោងដែរទៅដល់ថ្ងៃច័ន្ទវិញបានមកដល់ក្មួយវិញឃ្វាលគោគេឃ្វាលអញ្ចឹងហ៎7នាក់គ្នាគេហ្នឹងគេឃ្វាលអញ្ចឹងចាថ្ងៃមួយទៅឃ្វាលគោញោមឃើញសត្វទំសងឃើញសត្វទំសងនាំគ្នាកើតចិត្តស្រឡាញ់ស្រឡាញ់ចង់ចាប់យកទាំងរស់ដេញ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 ទៅចាប់យកមិនបានសត្វទំសងនោះឯងក៏រត់ចូលដំបូកចូលដំបូកចាប់អត់បានចូលហ៊ុនដំបូកបាត់ហើយណាខ្ញុំចាប់បានហើយដំបូកនោះមិនមែនរុន7ទៀតចឹងឥឡូវអ្នកទាំង7រស់ឆ្នុកមកទៅចាប់អាវល់អាស្មៅអាស្អីហ្នឹងឲ្យបានឆ្នុកមកញុករុនទាំង7ហ្នឹងឲ្យខ្ញុំចិត្តឈឹងគិតថាឥឡូវវានៅរត់លឿនណាកុំអាលចាប់វាចាំមើលវារៀងខ្សោយបន្តិចស្អែកយើងមកចាប់វាឥឡូវទុកនឹងចោលមកយប់សិនទៅស្អែកចាំមកចាប់វាទុកចោលទៅនាំគ្នាចុកម្នាក់មួយឆ្នុក7ឆ្នុកហ្នឹងពេញដបោកនោះ7អ្នកហ្នឹងស្អែកថាមកចាប់វាណាញោមມັນសម្លាប់ទេមកចាប់វាស្រឡាញ់វានោះចុះស្អែកមានមកឃ្វាលនៅក្មួយទៀតណាគោហ្នឹងទៅកប់ស្រូវឯនោះមិនចឹងឯងញោមអាត្មារៀបរាប់មិញហ្នឹងហើយទៅឯណាលងងានណោះសមងដែកណោះសាដីហុយឯណោះដល់7ថ្ងៃបានមកដល់ឃ្វាលគោកន្លែងហ្នឹងនឹកឃើញហ្នឹងហ្មងងាប់គ្នាយើងចុកឆ្នុកម្នាក់មួយឆ្នុកសត្វនំសងនៅក្នុងដបូកងាប់ហើយ7ថ្ងៃទៅហើយសង្ស័យងាប់គ្នាបាត់ទៅហើយនាំគ្នាទៅដកឆ្នុកហ្នឹងវិញដកមកវិញមកក៏គ្នាវានៅ7ថ្ងៃបានទឹកបានបាយណាស៊ីញោមបានហូបណាវាស៊ីបាយអមិចបានហូបវាស៊ីណាអត់ចាប់ទៅវាចេញមកទៅបិទតបុនតបិទតបុនក៏7អ្នកហ្នឹងកើតចិត្តអាណិតតោះមិនបាច់ធ្វើបាបវាទេប្រឡែងវាទៅមើលទៅដូចគ្នាចង់ងាប់ទៅហើយណាល្វិតល្វន់ដែរប្រឡែងទៅនេះកម្មនឹងប៉ុណ្ណឹងញោមក្រន្តែគេបង្អត់បាយគ្រប់ជាតិ7ថ្ងៃនោះហើយជាប់អញ្ចឹងដែរ7ថ្ងៃរហូតដល់ភិក្ខុនឹងមកជាប់រូងថ្មណែ
ឥឡូវខ្ញុំមើលនៅសុកសុកដុំថ្មមកធ្លាក់សង្កត់អត់មានណាទីងមកផងហើយដល់ថ្ងៃទី7អត់មានណារុញផងសោះបិទតែចេញខ្លួនវាអញ្ចឹងសំហ៎ញ៉ែនោះសំហ៎សំហ៎អ្នកអង្គមកសំអត់សំហើយអ្ហាអញ្ចឹងសំហើយវិខុទាំងឡាយសំហើយបើអ្នកមិនធ្វើខ្លួនឯងក៏វាអត់មកជាប់រូបនឹងដែរមែនទេញ៉ែនោះបានដល់រឿងវិខុមកក្រុមទៀតបើពិតព្រះអង្គខ្ញុំព្រះអង្គមកតាមសំពៅប្រាប់ហេតុភេទរឿងប្រពន្ធនៃសំពៅតាមដំណើរនឹងទៅហេតុអីបានគេ500អ្នកមិនចង្រៃមកចង្រៃតែម្នាក់ឯងហើយសំពៅនឹងអត់ទៅណាសោះព្រះអង្គមុខក៏មិនទៅអាក្រួយក៏មិនទៅនៅគឿងកដាសមុទ្រហ្មងវាអត់មានគួរឲ្យថាមានដុំថ្មអីសោះស្រាប់តែនាងនឹងគេបោះចូលសមុទ្រសំពៅទៅប្រយដូចជាមិនសមតំណងសោះព្រះអង្គហើយអយុត្តិធម៌ណាសម្រាប់នាងនឹងបានព្រះថាសមហើយសមសមសមទៀតញាតិញោមញាតិញោមញាតិញោមសែនសពនឹងព្រះថាសមសមហើយសមសមសមគេទម្លាក់ឆោលចឹងហើយសមចុះយ៉ាងម៉េចទៅព្រះអង្គអតីតជាតិនាងនឹងតើបានព្រះអង្គលើកអតីតជាតិនាងនឹងអតីតកាលមកនាងប្រពន្ធនៃសំពៅនឹងគាត់កើតជាមនុស្សស្រីម្នាក់ស្អាតមានស្វាមីស្វាមីនឹងស្រឡាញ់ចាប់ចិត្តប្រតិបត្តិបានរស់ជីវិតនៅជាមួយគ្នាប៉ុន្តែប្រទេសកាលអីមិនយូរប្រមាណប្តីនឹងក៏កើតរោគចាប់បស្លាប់ទៅប្តីនឹងស្លាប់ចោលនាងប្រពន្ធនឹងទៅបានកំណើតមិនដឹងថាទៅណាចិត្តស្រឡាញ់ប្រពន្ធពេកមកកើតជាឆ្កែនៅផ្ទះជាមួយប្រពន្ធនឹងប្តីនឹងណាញោមណែឃើញណែនឹងគេហៅអារម្មណ៍ពុលពុលចឹងបាទប្រាប់ញោមកំពិលពុលអីបើថាទៅទៅរមងទៅញោមណាកុំដល់សំណោះគេក្រោយទៀតគេមានគ្នាគេហើយតែតើគិតថាចំណែងងាប់ទៅកូនបានណាជួយមើលចៅតែយើងងាប់ទៅគេជួយមើលហើយចៅមែនទេញោមឬក៏តែចុះប្រអត់ពីអញទៅដឹងម៉េចវេទនាម៉េចទេវេទនាម៉េចវេទនាទៅគេចេះគិតថាណាញោមណាកុំឲ្យវលវល់ច្រើនពេកឲ្យលវល់រស់ហើយនៅលងាប់នៅលវល់ទៀតពេលខ្លះងាប់ហើយនៅលវល់ទៀតញាតិញោមដែលសពនឹងដែលលើអាចារ្យគេឲ្យពោហ៎សពមកមានតាបិតាតកើតនៅសុគតិភពមកដល់សុគតិភពហើយសពងាកមុខបែរក្រោយឲ្យពោឲ្យជ័យអីចុះគ្នាងាប់ទៅហើយឲ្យគ្នាមករវល់រឿងងាកមុខបែរក្រោយឲ្យទៀតអត់ឲ្យទៅសពនោះហ្មងចឹងបាទស្ដាប់ពោនឹងម្ដងម្ដងអាណិតតែខ្មោចម៉ែខ្មោចឪទៅទៅហើយនោះគេឲ្យងាកមុខបែរក្រោយមកតាមថែរសាកូនទៀតអត់បានទៅជាខ្មោចស្រួលទៀតតែនៅហួសគេប្រើទាំងមើលកូនគេហើយប្រើទាំងមើលចៅទៀតគិតថាងាប់ទៅវាធូរទៅឲ្យឯងងាកមុខបែរក្រោយឲ្យតាមពោជ័យកូនចៅឯណាទៅខ្មោចហើយហួសទៅពេលទំនេរមិនបានណាញោមណាទេលោកចាឲ្យពោចឹងដែរទេទេស្មាមានថាទេវាស្មាយើងវិភាគទាំងអស់គ្នាណាញោមណាយើងវិភាគទៅចុះងាប់ហើយក៏អត់ឲ្យគ្នាទនេទេយ៉ាងណាអើនោះងាកមុខផងបែរក្រោយផងមិនស្រួលទេណាងាកមុខហើយបែរក្រោយអាឈឺចង្កេះចុះងាប់នោះងាកមុខហើយបែរក្រោយ
đây là vốn là vốn là hướng chú cái đá nó bị mốc mà là vốn là cái đá nó mọt ngào nó là vốn là nó tấm vắt sắp đấy vốn là chồng vốn là nghĩ mốc phóng bài cái đói phóng là khối là mọt ngào nó hay đây là bê nghĩ phóng bài phóng mên bàn hô về ná ơ là thú cái gió lên nó là vốn tiết mà hướng dưỡng bích mà đây nó sắp tới tất cả cái này tiệt đời xa lắm vốn vốn cao chỉ cài hay viết bị thạc bán đôi chất cài năng nhôm và bồn tư xá có tư tam và bồn tư bỉ có tư tam và bồn tư hộ ấy có tư tam cho vào đây giờ lạnh và bồn giờ lạnh vào đây á vào đây giờ lạnh và bồn ý tập tôi nghe mấy tôi dù ta mềm mại dù biết đôi vùng xóm đâu mà nè ấy nó nhộn có niềm nắng vô đây mùi tiệt đâu nè đó là kê bàn vào đây mùi tiết kê bà lại cái này ấy nó bà chán nó pru chết bị tha pru nó pru cho kê thở ca nhai nhong cái này kê bà lại cái này không chẳng mẹ này nhộn ai như cái nó pru vô vô chẳng phải thằng bà bôn anh tê bà bôn anh tê công thơ bà bôn anh hả biết chẳng à và mình chạy nhà phía xa nắng chạy xuống bốc bốc đó là dù ta kê bà lãnh khả nha có khăn à xây có khăn à đó dù ta bà bôn tà na có đá tán nhạc sọc nhạc phúng kê áo chmô ta ơi niềng priền chạy kê hào chăng ạ bà tà na có chạy ta mưa đó đôi khẩn ngày mỗi bàn khó mỗi tiệm có mà chọc hãy đặt đầy sạch ở pinh nồn nắng hay mình đang phở biện phở ruột cho môi chai nâng tê nhông khăn tê sao cả ngày nâng hào chai giang phở ruột hào phở ruột chai nâng nâng khơi nâng ngày nay phở bồn ai mà trâu chết ai hai bẹp xả lãnh ai hai mà trâu nô rõ đó mình đang phở biện phở ruột chân xó hào chân tất bàn cò mỗi chìa căn tới tất xa mẹ hà nồng nâng sao bà đoàn đồn tất mũi hào chạy mất hạ bệnh đôi giờ áo xì nó còn tiệm cho bà con chạy nâng tử ấy bỏ con nó trôn đôn bạc hay là bỏ con tớ với chọc mới có chạy tao ạ tớ mùa khía nâng nè ôm giờ đấy không nắng mẹ nấy nhôm ngọt bạc tớ này kì o chập bị ngay nè tớ kì lên hai bà anh bình chạy hay ngọt bà giá lạc tớ nó ạ đăng ạ nâng phá đây dương ạ chiến muốn nè chân bàn thai nhôm nhôm chấm sát nên đi xây mùi sát bê khá sát nâng hay xoay nhiệt bỏ dương nà mùi đấy nà nhổm chẳng là bạn ta cùng cạch mùi sát bê à khá ở đây bộ bốn toát nếp tổ toát cái này đang chó lên nó chẳng bạn ta bê khá bộ đùa nất sát hú hơi nhé nhổm nằm đồng mặt mà mùi là cái chlúc đây bộ bốn tổ toát cái loạn là bình tế ngay cái này mết đăng ấy cái mà ấy hướng ấy toát cái này ấy nó mà toát cái này chẳng bê ra khẳng cố mà vay cũng có lọt đang hướng đấy ấy chạy đón cái nó thở cho không ai ta dưỡng kinh mày vì họ đắng vì họ thì ho nhưng mà mình đang hướng mày nói nhôm đó chân bán niềng năng mẹ ta chiết năng tê cái tầm lạc bị sầm bâu nó chiết năng và chào chiết hai ta lâu chiết năng có cái nơi tầm lạc chân đai vào sầm hai bố tẹo có to cái tầm lạc ta không đông cái chong sạp xê thẻ tầm lẹ từ sớm một năm vào xăm hai xăm mê nhôm
សំហើយអត់សំហើយបើសំហើយម៉ោងចិត្ត1ម៉ោងហើយសំហើយមែនទេញោមណានឹងសំហើយតាចិត្ត1ម៉ោងអេបាំងហើយសំហើយសំហើយសំអញ្ចឹងបានអាត្មាលើកចំណុចនេះអាត្មាយកមកវិភាគជាមួយញាតិញោមទេមិនឲ្យញោមជឿទាំងអស់ទេតែឲ្យជួយគិតគ្នាឲ្យជួយគិតថាហេតុអីក៏អយុត្តិធម៌ម្ល៉េះសុំតសលអាយុខ្លីនេះណាញោមហេតុអីក៏អយុត្តិធម៌ម្ល៉េះសម្លាប់តសត្វធ្វើតាអាក្រក់គេស្អប់ពេញតែភូមិបាត់ឲ្យងាប់ងាយងាប់រស់ដល់ចំរយអញ្ចឹងយើងបានដឹករឿងហ្នឹងឲ្យលែងសើតូចចិត្តនឹងវាសនាហ่ะមែនទេញោមណាហើយគំទៅថាធ្វើម៉េចអ្នកវិជទេវតាគេតម្រង់អណត្រង់ទេវតាគេកាច់កងអាហ្នឹងគេថាលួងទេមកអំពីកម្មអតីតអញ្ចឹងហ่ะឥឡូវនេះអតីតអស់ទៅនៅសល់បច្ចុប្បន្នអនាគតមកតាន់សល់អីខ្លះឥឡូវអតីតអស់ហើយឥឡូវនៅបច្ចុប្បន្នគំឲ្យស្ដាយក្រោយនេះអនាគតចឹងបច្ចុប្បន្ននេះខំមកហើយណាញាតិញោមខំមកហើយណាប្រយ័ត្នអនាគតមកដល់ពោលពាក្យថាស្ដាយក្រោយទៀតណាដូចឥឡូវហ្នឹងឥឡូវស្ដាយអតីតកាលកាលនោះបើសិនជាបានធ្វើអំពើល្អឲ្យច្រើនល្អណាស់ខ្ញុំបានធ្វើបុណ្យឲ្យច្រើនល្អណាស់ខ្ញុំស្ដាយក្រោយអត់បានធ្វើទើបបានខ្ញុំជួបរឿងអញ្ចឹងឥឡូវនេះបច្ចុប្បន្នកុំឲ្យដល់អនាគតយើងពោលពាក្យថាស្ដាយក្រោយណាស់ចឹងឥឡូវបន្តពេលវេលាធ្វើឲ្យហើយណាញាតិញោមណាធ្វើល្អធ្វើឲ្យហើយធ្វើកុសលធ្វើឲ្យហើយហើយពូជនៃកុសលនោះនឹងតាមជាប់យើងមិនអាចបោះបង់យើងចោលឡើយសូមអនុមោទនាចប់ហើយប៉ណ្ណឹងចោះផ្លូវឆ្ងាយណាញោមម្លងនេះមិនដូចកាលមុននេះហ្នឹងហើយកាលមុននោះវត្តបទុមនេះទេឥឡូវនោះតកែវនោះញោមមកប៉ុណ្ណឹងហើយណាខុសឆ្គងយ៉ាងណាសុំពុទ្ធបរិស័ទខន្តីអភ័យទោសហើយសុំប្រគេនបុណ្យកុសលជូនបុណ្យកុសលដល់ពុទ្ធបរិស័ទប្រគុណម្ចាស់លោកសប្បុរសទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គនិងគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្ឃពេនៈសមត្តាធរទេសនាចប់ប៉ុណ្េះឯងអេវង្ទៅណាញោមធ្វើល្អដាក់គ្នាហើយឲ្យធ្វើជីវិតនឹងឲ្យវារីករាយធ្វើជីវិតនឹងឲ្យវាស្រស់ស្រាយធ្វើជីវិតនឹងឲ្យវាល្អល្អដាក់គ្នាទៅវិញទៅមកតែប៉ុណ្្នឹងបានហើយកើតមកមួយជាតិនេះនោះកុំងាកទៅលិចសត្រូវងាកទៅកើតសត្រូវងាកទៅត្បូងសត្រូវងាកទៅជើងសត្រូវដើរទៅណាមកណាងាប់តែគេស្អប់អានេះបាក់បាក់រស់ហ្នឹងញោមមែនទេញាតិញោមញាតិញោមយល់អាត្មាយ៉ាងទេបើងាកទៅណាក៏សត្រូវងាកទៅណាក៏សត្រូវអាត្មាគិតថាដូចជាពិបាកបើពិបាកដើរទៅណាមកណាគេស្អប់ពេញភូមិតាំស្រួលណាស់អីរស់មិនស្រួលគេបាននៅឆាប់ងាប់អាងាប់ហើយនឹងគេបាននៅឆាប់ចប់វាមានអាចឹងទៀតណាញោមតើមានអាងាប់ហើយនឹងគេបាននៅឲ្យសាតតសบายរីករាយទេពេលខ្លះរឿងវា
វានៅអញ្ចឹងអញ្ចឹងហើយបានបុរាណលោកថាបំណាច់កើតមកជាមនុស្សកុំឲ្យស្លាប់ដូចពស់កុំរស់ដូចអង្កែបមកបុរាណថាអញ្ចឹងហ្មងយល់ថាអញ្ចឹងថារៀងឆ្លើយអញ្ចឹងហើយនឹងបុរាណណាបើយើងស្ដាប់មើលទៅឆ្លើយហ្មងញោមតែបើយើងគិតឲ្យដល់ទូលមានយើងទូលមានទាំងលោកសំទូលមានទាំងប្រសពទូលមានទាំងក្មេងទូលមានទាំងចាស់ទូលមានទាំងអ្នកធំទូលមានទាំងអ្នកតូចពាក្យហ្នឹងបើបំណាច់កើតមកជាមនុស្សកុំឲ្យស្លាប់ដោយពស់ហើយកុំរស់ដោយអង្កែបដោយម្ដេចញាតិញោមវិភាគពាក្យហ្នឹងមើលដោយម្ដេចស្លាប់ដោយពស់គេមិនសប្បាយចិត្តមានគេមិនសោកស្ដាយគេមានតែរីករាយឃើញទេគេមានតែរីករាយរស់ដោយអង្កែបនាំទៅពីរឿងដល់គេដល់ឯងសែបគប់នៅណាមិនបានសែបគប់នៅណានាំទុកដល់នៅនឹងឯណេះញោមអញ្ចឹងឥឡូវអាត្មាហើយញាតិញោមយើងកើតមកជាមនុស្សទាំងអស់គ្នាឥឡូវណាអាត្មាក៏មនុស្សញោមក៏មនុស្សមនុស្សទាំងអស់គ្នាណាអញ្ចឹងបើសិនជាយើងរស់ដូចអង្កែបវារត់អ្នកពឹងអាស្រ័យវាមិនបានបើមិនបានគេពឹងអាម៉េចគេអាស្រ័យអាម៉េចបើពឹងបើអាស្រ័យនាំគេវិនាសអញ្ចឹងយើងតាំងចិត្តទាំងអស់គ្នាញាតិញោមដើម្បីធ្វើជាមនុស្សព្រោះវាអត់មានអីត្រូវជាអមតៈទេដោយអាត្មាបញ្ជាក់មិញចឹងថាអ្វីក៏វាត្រូវតែមិនទៀងដែរអត់មានអីជាអមតៈទេចេះយកកាយទៅណាយកលុយទៅណាយកមើងងាយមើលថោកគ្នាទៅណាយកជិះជាន់ពលិចគ្នាទៅណាយកអាមិនត្រូវគ្នានឹងយកទៅណាហើយណាគេឲ្យសញ្ញាបត្រយើងនឹងបលូយនឹងនោះមានទេបាទចឹងបានន័យថាបើយើងវិភាគត្រង់ហ្នឹងវាស្មើនឹងញោមចេះពិចារណារូបកាយខ្លួនឯងបាត់ហើយថាវាអត់មានអីត្រូវអមតៈបានយូរទេពេលខ្លះឆ្លោះគ្នាណាញោមឆ្លោះគ្នារហូតដល់ងាប់បាត់អត់ត្រូវគ្នាលីมันស្ដាយឯងទេស្ដាយត្រង់ថាជួបបើមុនងាប់ទៅមកត្រូវគ្នាសិនទៅចាំងាប់ទៅធ្លាប់មើលរឿងហុងកុងរឿងចិនគេលេងកាណូតតូចតូចឲ្យតែគេលេងគេមុនចប់រឿងហ្នឹងគេត្រូវគ្នាបាទគេចប់តួឯងហើយតួឯងប្រុសហើយតួឯងស្រីវាហត់វាវេទនាវាកំសត់ដល់វាជួបគ្នាបាទវាចប់ទូខូចទូកាច់ទូជាប់គុកឬងាប់បានបញ្ចប់ហើយដល់យើងក្នុងទួលនៃសាច់រឿងជីវិតអត់ទាន់បានត្រូវគ្នាផងងាប់បាត់រកតែប្រកាសខ្លួនថាអោអ្នកបងហើយ
អោលោកអូនអើយកំហុសទាំងបាល់ម៉ានកំប្រកាន់គ្នាយើងត្រូវគ្នាវិញទៅហើយថាតែប៉ុណ្ណឹងដាច់ខ្យល់មកងាប់ធូរមែនទេញ៉ែនយកអានឹងចឹងបើហើយចាំបើនៅតែគំនុំនៅតែចង់ពីគ្នាហើយទៀមទារកសេចក្តីសុខសម្រាប់ម្នាក់ឯងអានឹងអត់បានទេតើព្រះសម្មាសម្ពុទ្ធណាព្រះអង្គទ្រង់ត្រាស់សម្ដែងជាពិសេសគឺមហាសបិនមិត្តរបស់ព្រះអង្គដែលឃើញសัตว์មកអំពីទិសទាំង4ដែលមានពណ៌ប្លែកៗគ្នាណាញោមសัตว์ពីទិសខាងត្បូងពីទិសខាងជើងពីទិសខាងលិចពីទិសខាងកើតមកជួបព្រះសម្មាសម្ពុទ្ធទៅជាពណ៌តែមួយទៅជាសัตว์តែមួយឃើញទេញោមជាការពង្រីកសេចក្តីថានៅពេលដែលមានពុទ្ធជាម្ចាស់ព្រះអង្គត្រាស់ដឹងសត្វលោកទាំងអស់នឹងយល់នៅផ្លូវនៃសេចក្តីសុខតែមួយហើយនឹងឃើញនៅសេចក្តីទុក្ខរួមឃើញទេញោមហ្នឹងហើយអញ្ចឹងបើអញ្ចឹងដល់តែយើងមើលវិភាគមើលសត្វលោកទាំងអស់អញ្ចឹងមែនបើយើងមិនយល់អញ្ចឹងទេសុខរៀងរៀងខ្លួនតើសុខរៀងខ្លួនណាងប់ណាងប់ឲ្យតែគ្រួសារអញសុខឃើញទេណាណាវិនិច្ឆ័យណាវិនិច្ឆ័យទៅឲ្យតែប្រពន្ធកូនប្តីខ្ញុំសុខឃើញសុខរៀងខ្លួននេះញាតិខ្ញុំតំបន់ណាទីណាទៀមទារកសុខរៀងខ្លួនតំបន់នោះទីនោះប្រកាសជាបោះចោលប្រយោជន៍រួមគ្រប់គ្នាមែនទេញោមផ្ទះខ្លួនឯងល្អដល់ទៅពេលផ្ទះរួមมันល្អគ្រួសារខ្លួនឯងល្អភូមិឃុំស្រុកប្រទេសมันល្អឃើញទេវាអត់ឃើញអប្រយោជន៍រួមដល់ពេលហ្នឹងឃើញតែប្រយោជន៍មួយខ្លីចឹងបានពុទ្ធជាម្ចាស់ព្រះអង្គពិចារណាថាកិរិយារបស់តថាគតត្រូវធ្វើមាន3អត់មានប្រកាន់សត្វណាមួយទេទី1អដ្ឋចរិយាតថាគតត្រូវធ្វើខ្លួនឯងយ៉ាងណាដើម្បីឲ្យជាទីពឹងពំនាក់និងដោះខ្លួនឯងបានញ៉ែនយោញ៉ែនយោមើលហ្នឹងហើយអត់យូរទេព្រោះអាត្មាដឹងថា3យប់ហើយអាត្មាទេអត់យូរទេតាមមិនតិចតិចចប់ទី2ញាតតតចរិយានៅពេលដែលរំដោះខ្លួនឯងឲ្យរួចសម្លឹងមើលពពួកញាតតពពួកញាតទី3លោកតចរិយានៅពេលដែលរំដោះពពួកញាតបានមើលសត្វលោកទាំងមូលឃើញទេញោមមិនមែនមិនឲ្យគិតខ្លួនទេប៉ុន្តែគិតខ្លួនចោះពិចារណាខ្លួនចោះមិនមែនមិនឲ្យគិតពីគ្រួសារទេគិតចោះមិនមែនមិនឲ្យគិតពីសង្គមឬក៏លោកកតចរិយានៃសត្វលោកទាំងមូលនោះទេគិតចោះតែយើងគួររួមគ្នារស់ជាមួយនឹងសេចក្តីសុខសាមគ្គីមិនបៀតមិនបៀនមិនយាមមិនយីមិនចាក់មិនឆ្កឹះមិនឆ្កៀលមិនរុកមិនគួនហ្នឹងឯងរស់អត់ដូចអង្កែបទេហ្នឹងរស់ឆ្ងាយពីអង្កែបមែនទេញោមណោះ
ណាយងដល់តែបើនៅរុកស្កស្គៀលជាន់ឆ្លីមើងងាយពេតជ្រីមើលថោកគ្នាហ្នឹងរស់ដូចកែបចឹងដូចកែបចឹងកែបនេះណាបើយើងនិយាយទៅថាហេតុអីពាក្យនឹងថាឲ្យកុំឲ្យរស់ដូចកែបព្រោះកែបនេះវារស់ពឹងអាស្រ័យនឹងអ្នកដតីហើយនាំរឿងចង្រៃដល់អ្នកដតីហ្នឹងញោមដូចជាទៅររត់ក្តាមអ្នកកាយកែបសុំនៅហ្នឹងអត់ចេះកាយរត់ទេហ្នឹងអើពេលដែលបាននៅជាមួយគេក្តាមវាបណ្ឌិតយំឲ្យគេលឺទៅកើតវាអ្នកយំឃើញទេញោមតែដល់ទៅពេលវានេះវានេះក្តាមតែគ្នាអត់ដែលយំឮដូចកើតហើយវាធ្វើសម្បុកឲ្យនៅវាធ្វើកលែងឲ្យនៅឯងនេះមកចាំតែនៅតែនាំរឿងដល់កើតមែនទេញោមចឹងមែនទេញោមហ្នឹងរឿងសត្វហ្នឹងចាមនុស្សដូចគ្នាបើមនុស្សនេះដូចគ្នាពេលខ្លះគេខំកសាងគេខំស្ថាបនារាប់ឆ្នាំគេកសាងអូវស្អាតអូវល្អឯងឯនេះចូលទៅសែកគប់តមកផ្លែតអាលីខ្ទេចគ្មានសល់តើអាលីខ្ទេចហ្នឹងអើពេលខ្លះគេប៉ងស្រឡាញ់គ្នាល្អកល្អើនចង់ងាប់ឯងចូលតម្នាក់ចូលទៅឆ្លោះពេញនឹងនរអស់ឆ្លោះបែកផ្សែងដោយសារតែម្នាក់នឹងចូលទៅឃើញទេញោមអាហ្នឹងគេហៅប្រភេទមនុស្សកែបចឹងហ่ะបើដោយអ្នកជក់ឆ្នាំចឹងជក់រងថ្ងៃគេឃើញរងថ្ងៃចឹងទៅបើបលិះមិនទាន់ឃើញមិនទាន់ចាប់តែបើថ្ងៃហ្នឹងទេកាលឲ្យទៅជិះម៉ូតូជាមួយអ្នកជក់ឆ្នាំហ្នឹងគេសុំដោយសារផងទៅផ្សារយីធំបន្តិចទៅជីទៅញាច់ចាប់ជាប់ឯងមិនដឹងខ្យល់អីផងសុំគេជីទៅបានថ្ងៃហ្នឹងមកផ្លែតអេហើយផ្សំកំណត់ជាមួយគ្នាឆែកមើលកែបម៉ូតូឃើញមកកញ្ចក់អឺអាហ្នឹងមែនជាប់ឯងបាត់អាហ្នឹងវាអញ្ចឹងប្រភេទមនុស្សកកែបមែនទេញោមនឹងប្រភេទមនុស្សកកែបអញ្ចឹងហើយទៅណាមកណាគេភ័យណាគេព្រួយណាចោះបើធ្វើឲ្យគេភ័យគេព្រួយគ្រប់គ្នាអញ្ចឹងគួរគិតយ៉ាងម៉េចរស់របៀបម៉េចមែនទេញាតិញោមអញ្ចឹងគេមិនសូវសប្បាយចិត្តរីករាយមួយទៀតបន់ស័កខ្ពង់ខ្ពស់យោះស័កល្អកុំស្កើងតែគេមិនឲ្យតម្លៃគេមិនគោរពគេគោរពនៅមុខហួយដល់ពីមុខហ្នឹងគេនិយាយដើមយើងបែកផ្សែងហើយតែមិនស្រួលគេថាទៀតចេះទៅទៅកុំឲ្យមេអត់ឃើញមុខតាមអាណិតស្រឡាញ់ស្មងសបាយចិត្តស្មងអត់ផងណាមួយបន់ឲ្យឆាប់ងាប់មកចង្រៃម្លេះម្លេះគាត់នៅហ្នឹងប្រភេទមនុស្សអញ្ចឹងហ៎កុំឃើញតើឋានៈខ្ពស់ណាស់ងាឯកឧត្តមងាជំទាវងាសិទ្ធអុកញ៉ាមហាសេដ្ឋីបើគិតតែគេស្រឡាញ់ច្រើនណាស់គេពេញចិត្តច្រើនណាស់
អត់ដឹងតែពេលខ្លះគេបន់ឲ្យយើងឆាប់ងាប់នៅពេលដែលយើងមិនធ្វើជាមនុស្សដែលជាទីអាស្រ័យសบายចិត្តរីករាយជាមួយមនុស្សផងគ្នាផងនោះមែនទេញោមញោមនឹងដូចគ្នាអញ្ចឹងអញ្ចឹងបើបំណាច់នឹងបានឱកាសជាមនុស្សដែលយើងឆ្លងផុតឆ្លងផុតពិភពផ្សេងផ្សេងពីកន្លែងផ្សេងផ្សេងណាស់ញោមពេលខ្លះឆ្លងពីនរកមកពេលខ្លះឆ្លងពីប្រេតមកពេលខ្លះឆ្លងពីដេរិឆានមកតម្រមរត់មករកគ្នាឃើញនៅហ្នឹងបបាក់ណាស់ណាញោមមកបានរត់មកថ្ងៃហ្នឹងពេលខ្លះមនុស្សដែលប៉ុណ្ណាមនុស្សចេញពីប្រភពនេះប្រភពនោះស្រាប់តែមកកើតក្នុងផ្ទៃម្ដាយតែមួយឪពុកតែមួយនៅភូមិផងរបងជាប់គ្នាតែមួយគឺជាមហាលៀបមហាសម្ដាងរបស់យើងហើយអវយវៈកាយវិការគ្រប់សពអត់មានឃើញខ្វះខាតកន្លែងណាដូចអ្នកទាំងឡាយដែលខ្វះបុណ្យខ្ញុំនេះសម្បូរបុណ្យខ្ញុំនេះមិនវិកលវិការខ្ញុំនេះមិនឈួតជ្រូកអីទេត្រឹមត្រូវអញ្ចឹងដឹងថាម៉ោងនេះវាពិបាកណាស់ណាអញ្ចឹងកសាងអាម៉ោងដោយពិបាកមកងងឹតតែឲ្យទៅវិញភ្លឺឃើញទេញោមមកងងឹតទៅវិញភ្លឺឬមកភ្លឺទៅវិញភ្លឺចោតិចោតិបរាយណោមកភ្លឺទៅភ្លឺឬមកងងឹតត្រឡប់ទៅវិញភ្លឺកុំឲ្យមកក៏ងឹតត្រឡប់ទៅវិញក៏អ្នកក៏ងឹតនោះអានឹងយ៉ាប់មែនទេញោមយ៉ាប់ណាស់ខំមកពីប្រែស្លាប់ស្រាប់ទៅត្រឡប់ទៅវិញប្រែដែរខំមកពីនរោត្រឡប់ទៅវិញនរោអត់ដែរខំមកពីកន្លែងវេទនាត្រឡប់ទៅវិញកន្លែងវេទនាទៅដែរណែបើមកពីឋានសួគ៌ពីកន្លែងភ្លឺត្រឡប់ទៅឋានសួគ៌វិញអត់អីបើមកពីតកោសមាទិដ្ឋិត្រឡប់ទៅវិញតកោសមាទិដ្ឋិអាហ្នឹងអត់អីទេអញ្ចឹងបានព្រះសម្មាសម្ពុទ្ធណាព្រះអង្គនៅពេលដែលព្រះអង្គបានត្រាស់ដឹងតាមទ្រង់ពិចារណាទៅលើទៅលើសត្វលោកដែលត្រូវជ្រះថ្លាជាមួយព្រះអង្គដោយហេតុអីខ្លះហេតុចំណុចអីខ្លះធ្វើឲ្យសត្វលោកត្រូវជ្រះថ្លាដើរទៅតាមស្នាមព្រះយុគលបាទរបស់ព្រះដ៏មានពុទ្ធជាម្ចាស់ព្រះអង្គពិចារណាទៅថាសត្វលោកជ្រះថ្លាដោយចំណុច4ពិសេសសំខាន់ហ្មងញោមចំណុច4នៅពេលដែលសត្វលោកជ្រះថ្លាហើយសត្វលោកអត់ឃើញទេអត់ឃើញទេរឿងអបាយមុខអត់ឃើញទេរឿងអបាយភូមិអត់ឃើញទេរឿងអកុសលផ្សេងផ្សេងឃើញទេញោមអញ្ចឹងព្រះអង្គសំដែងទី1រូបបពមណៈជ្រះថ្លាដោយសារឃើញរូបឃើញរូបជាទីជ្រះថ្លាអញ្ចឹងពេលខ្លះសត្វលោកឃើញពុទ្ធអង្គជាម្ចាស់កើតចិត្តជ្រះថ្លាទី2ខុសសពមណៈគឺស្ដាប់សំឡេងស្ដាប់សំឡេងដូចជាសំឡេងព្រះសម្មាសម្ពុទ្ធញ៉ាំងសត្វលោកឲ្យជ្រះថ្លាទី3លោកខពមណៈជ្រះថ្លាដែលឃើញពិភពលោកទាំងឡាយជារឿងសៅហ្មងឃើញទេញោម
ទី4ធម្មប្រមាណៈជ្រះថ្លាដោយសារធម៌អញ្ចឹងបើសត្វលោកជួបប្រទេស4នឹងហើយជ្រះថ្លា4នឹងហើយសត្វលោកនឹងប្រកបណាស់នឹងយកយល់គ្នានឹងអព្យាស្រ័យគ្នានឹងមិនយកឈ្នះយកសក្តីសុខរៀងៗខ្លួននោះទេណាស់ញោមណាស់ណាឥឡូវស្ដាប់សិតទី1រូបរូបបមាណៈជ្រះថ្លាដែលឃើញត្រឹមរូបពេលខ្លះឃើញរូបចង់ឮសំឡេងពេលខ្លះឮសំឡេងចង់ឃើញរូបចឹងហើយកាលពីមិនទាន់មាន Facebook និយាយតាមទូរស័ព្ទមើលមុខមិនឃើញខ្លះក៏ហៅបងទៅក៏ខុសគេថាខ្ញុំអាយុប៉ុណ្ណេះហើយតោះហៅគេអូនដែរចិត្តជាងហើយអូនកើតទេនេះគុណអូចឹងខុសហើយមកពីអីវាមិនឃើញមុខលឺសំឡេងហើយចេះតែសម័យនៃសំឡេងហ្នឹងមុខយ៉ាងម៉េចរូបរាងយ៉ាងម៉េចអញ្ចឹងបានថាដំបូងជ្រះថ្លានឹងរូបព្រះសម្មាសម្ពុទ្ធព្រះអង្គញ៉ាំងរូបនឹងឲ្យកើតដោយសេចក្តីជ្រះថ្លាចូលពីរូបមកមុនសិនតែឃើញរូបនឹងជាទីជ្រះថ្លានៅពេលដែលឃើញរូបជាទីជ្រះថ្លាពុទ្ធជាម្ចាស់សំដែងអំពីរូបនេះញ៉ាំអីមកសំដែងរូបនឹងម៉េចមិញឃើញរូបជ្រះថ្លាស្រឡាញ់ជាប់ចិត្តក្នុងរូបហ្នឹងរូបព្រះអង្គល្អរូបព្រះអង្គគួរជាទីជ្រះថ្លាណារូបព្រះអង្គគួរជាទីគយគុណរូបព្រះអង្គគួរជាទីរមិលមើលអញ្ចឹងឲ្យសត្វលោកបាក់ភ្លឹកទៅរូបអីប្រវរកាយព្រះអង្គស្អាតណាស់ណាញោមក្នុងមហាសលក្ខណៈទាំង80របស់ព្រះអង្គគឺថាល្អគ្មានកលែងខ្ចោះបំរាមដៃយើងរាមដៃយើងវាមានអាកលែងជ្រួញជ្រួញគេណាញោមមើលអង្កញ់អង្កញ់ហ្នឹងកលែងនេះកលែងយើងបត់ទៅបត់មកហ្នឹងមានជ្រួញកលែងនេះកែងដៃយើងចឹងដែរត្រូវចេះតឹងត្រូវចេះធូរតែអាយុច្រើនតិចទៅយាស្តតតែពុទ្ធអង្គរាមពហោះលោកអត់មានជ្រួញទេដាក់អញ្ចេះក៏ត្រង់លាអញ្ចេះក៏នៅតែត្រង់អត់ជ្រួញទេហើយរាមពហោះព្រះអង្គអត់មានដូចយើងខ្ពស់ទៀតទេគឺតែស្មើគ្នាធេងមកកូនដៃក៏ស្មើនាងដៃក៏ស្មើកណ្ដាលក៏ស្មើឯណាព្រះហោះរបស់ព្រះអង្គខាងក្នុងនេះគ្មានកលេកលាអីអញ្ញែអញ្ញៃដូចយើងហ្នឹងទេអត់ទេគ្មានប៉ោងគ្មានផតអីចឹងទេគឺស្អាតចេះចាំមើលថ្ងៃណាទំនេរចាំទេសមហាសលក្ខណៈ80ព្រះអង្គឲ្យញោមស្ដាប់រូបរាងព្រះអង្គណាញោមហ្នឹងហើយស្អាតណាស់សត្វលោកណាដែលឃើញឲ្យមិនជ្រះថ្លាញោមមានប្រុសនៅខាងវេសលីក្ដីនៅខាងកុសេនរាក្ដីឃើញព្រះអង្គស្រឡាញ់ព្រះអង្គណាញោមស្រឡាញ់គិតតែបើសិនប្រពន្ធអញមុខប្រហែលព្រះអង្គដឹងយ៉ាងណាឃើញណាប្រពន្ធឯងវាស្អាតប្រហែលប្រពន្ធដឹងយ៉ាងណាគ្រាន់តែថាអញ្ចឹងវាបាបនឹងរូបហ្នឹងវាទៅជាស្រីណាញោម
ទៅផ្លែតហ្នឹងទៅជាស្រីទៅអញ្ចឹងបានអីថាបែបស្អាតណាស់យើងកើតមិនតាន់ទេជាងគំនូរថ្ងៃជាគូដែរហ្នឹងអត់ឃើញដូចគ្នាគូចោះគូឡើងមុខដូចតែគាត់ជាងនូគូហើយបើគូហុកស្រីដូចតែប្រពន្ធគាត់ចុះគាត់នឹងតែមើលមុខនាងពំពីមិនដឹងមុខមិនគាត់ឃើញតែមុខប្រពន្ធគាត់ផ្ដានគូចេញប្រពន្ធគាត់នៅស្រុកថ្មរូបនឹកប្រុសដូចគាត់តែរូបនឹកស្រីដូចប្រពន្ធគាត់គាត់គូគ្នាគាត់ដាក់ពាឯងមើលចឹងបាទតែពេលខ្លះពុទ្ធយើងមិនដែលឃើញទេប៉ិនបើយើងតាមមើលកំពីល្អណាស់ហើយសត្វលោកជ្រះថ្លានឹងព្រះអង្គឯណេះញោមជាតួអាងដូចនាងខេម៉ានាងខេម៉ានឹងប្រពន្ធអគ្គមហេសីបបាទពំពិសានាងខេម៉ាជាមនុស្សស្រឡាញ់ខ្លួនតែខ្លួនស្អាតណាស្អាតណាហើយលឺតំណឹងលិះលិះមកថាប្រពន្ធទេសនានិយាយទៅរូបទេតែរូបអាក្រក់រូបស្អុយរូបមិនស្អាតចង់ទៅជួបព្រះដែរប៉ុន្តែទៅវាមិនកើតតែជួបព្រះទេសរឿងហ្នឹងវាប៉ះពាល់រូបឯងពោះស្អាតឃើញទេតែប្តីក៏សាងវត្តវេលវ័នថ្វាយប្រពន្ធប្របាទពំពិសាចង់ឲ្យប្រពន្ធទៅវត្តហ្នឹងណាប៉ុន្តែមិនដែរទៅអត់ទៅតែទៅជួបព្រះតែជួបព្រះទេសរឿងហ្នឹងចប់ចឹងក៏លោកនិពន្ធបទចម្រៀងណ៎ណៃនិពន្ធបទចម្រៀងតកតោរឿងវត្តវេលវ័នព្រៃអស័យកលែងចង្ក្រមកលែងសមាធិកលែងស្ដាប់ធម៌កលែងធ្វើសង្ឃកម្មកលែងជាទីឲ្យចំណៃដល់សត្វកង្ហែនហើយឲ្យអ្នកតន្ត្រីច្រៀងក្នុងវាំងពេលទំនេរព្រះមហាក្សត្រនិងព្រះរាជអគ្គមហេសីស្ដាប់ទោះស្ដាប់ទៅចិត្តតែសម័យមើលថាអោណតាំងពីព្រះស្វាមីថ្វាយវត្តដល់ពុទ្ធអង្គកសាងវត្តនៅនឹងមកកុំអើយតដែលតើអឺតបន្តិចខ្លាចជួបព្រះស្ដីហើយរឿងហ្នឹងចិត្តតែស្ដាប់ពីមួយថ្ងៃទៅមួយថ្ងៃចិត្តតែចង់ធំបានទៅប្រាប់មានទាស័យប្រាប់នេយាមាតនេយាសាទាំងអស់ឲ្យទៅប្រាប់មនុស្សនោះនឹងបើតាទៅដល់ជួបព្រះពងទេធ្វើកំបាច់ចាំមកទទួលប្រពន្ធស្ដាច់អង្គុយធម្មតាទៅគាត់តែងខ្លួនធម្មតាទេចូលទៅប្រពន្ធពងទេញោមពុទ្ធពងទេសនាញាតញោមពងអង្គុយស្ដាប់ព្រមព្រៀតញាតញោមប្រពន្ធដឹងហ៎ដੰតាលាក់មិនចិត្តមែននេះញោមណាលាក់មិនចិត្តទេខំតែងខ្លួនទៅដូចគេដូចឯងចឹងព្រោះដល់មានដូចគេដូចឯងណាអលង្ការគ្រឿងអភរណៈជាបរិយអក្យមហេសីតែខំតែងខ្លួនដូចគេដូចឯងប្រឡំចង់មកមើលវត្តនឹងផងចង់ឃើញព្រះផងឬគេថាព្រះស្អាតណែចឹងដែរណាញោមតែប្រពន្ធជ្រាបអូនាងនេះមកហើយនិស័យរបស់នាងនេះបានសម្រេចមគ្គផលឃើញទេញោមចឹងមកដល់ដំបងវត្តអត់ព្រមមើលទេវត្តគាត់ទៅប្តីគាត់ក៏សាងថ្វាយព្រះអត់មើលទេគាត់ចោលភ្នែកដំបងមើលទៅព្រះហ្មង
សាប់ដល់ឃើញព្រះវរកាយព្រះអង្គនេះគិតទៅព្រះអង្គល្អណាស់ព្រះអង្គល្អយូរហើយលើគេថាព្រះអង្គល្អមិនដែលបានជួបផ្ទាល់អញ្ចឹងបានគេថាឃើញ10ដងមិនស្មើនឹងជួបម្ដងឃើញទេញោមអញ្ចឹងឥឡូវជួបហើយជួបព្រះអង្គល្អធ្វើយ៉ាងណាឲ្យខេមានឹងជក់ចិត្តទៅលើរូបកាយរបស់ព្រះសម្មាសម្ពុទ្ធឲ្យឃើញតែរូបនឹងល្អហើយដល់នាងមើលខ្លួននាងតែឯងជាស្រីទេរូបมันបានប្រហែលព្រះអង្គហើយខំឆ្លាញ់រូបថ្នាក់ថ្នមរូបនឹងណាស់តែដល់ព្រះអង្គរូបល្អចឹងបានត្រង់ដឹងនៅក្នុងវិន័យណាញោមពពុតលោកបញ្ញត្តិមិនឲ្យមនុស្សពីកិនពីការសលិវសលែតកងិញកងងមកបួសទេស្គួតអលេអលើនឹងព្រះអង្គមិនឲ្យបួសទេខុបសង់ណាបួសពីខុបសង់នឹងលោកត្រូវបាត់ឃើញទេញោមតាហ៊ានបំបួសត្រូវបាត់ព្រោះកាលណាចូលមកបួសឥន្ទ្រីសង្វរៈត្រូវត្រឹមត្រូវសគុតសគមល្អហើយចុះបលិញមាត់នេះវាទៅណេះទៅអាភ្នែកទៅលាវទៅណេះទៅតែដាក់បាតទៅបិណ្ឌបាតញាតញោមដាក់បាតធ្វើតាមមាត់វាតាមលោកចេះមកភ្នែកទៅលាវចេះទៅបាទមែនទេញោមគឺដែលឮលោកទេសរឿងនាងខចិត្តរាទេខចិត្តរាមានកូនខ្នងឯណាប៉ុន្តែលោកទៅបិណ្ឌនឹងលោកកូនខ្នងហើយលោកកូនខ្នងក៏ដាក់បាតលោកក៏លេងសើចគ្នាតាក៏ទាំងលោកមិញដើរចេះដើរចេះឯណាអញ្ចឹងបានថាព្រះអង្គបញ្ញត្តិមិនឲ្យបុសទេឲ្យតែស្អាតស្អាតព្រោះអាត្មាអីមិនឲ្យបុសមើលដូចលោកគ្រូលោកគ្រូនៅក្រោយនេះមានលោកគ្រូខួចនេះលោកព្រំវិញលោកគ្រូខួចសាច់ឡើងសខ្ចីញញមើលដាក់ចពោក្រហមអញ្ចឹងទៅមើលចង់ឃើញហើយនៅខាងនោះទៀតលោកគ្រូភ្នំសូឃើញទេអត់មានវិញមានកងិញកងងអីទេកឆែបតែថ្មិញតិចទេបាទអញ្ចឹងបានថាបើអន្ត្រីសង្វរៈមិនល្អជាទីជ្រះថ្លាបោះបោះសัตว์មិនកើតមែនទេញ៉ែនោតែអាត្មាមិនចង់ថាលោកនឹងវាស្អាតចឹងទេនិយាយរឿងនាងខេមាមើលមកព្រះណែដល់ទៅជក់ចិត្តជាមួយនឹងរូបព្រះអង្គហើយលែងគិតខ្លួនឯងតែឯងដូចជាក្អែកនៅក្បែររីចហងគាត់គិតអញ្ចឹងអូឯងស្មានតែឯងនឹងវាស្អាតស្មានតែឯងនឹងវាអស់ចាស្មានតែឯងនឹងបែបជបវកញ្ញាលើពិភពលោកដឹងអីມັນស្មើទាំងព្រះវរកាយរបស់ព្រះពុទ្ធអង្គផងអញ្ចឹងព្រះអង្គនិមិត្តរូបស្រីស្អាតផ្លែកនៅក្បែរហ្នឹងដោយពុទ្ធនិមិត្តញាតិញោមញាតិញោមអើយដោយពុទ្ធនិមិត្តនិមិត្តស្រីស្អាតផ្លែកនៅក្បែរព្រះអង្គពោះបោះផ្លិតឲ្យមករោបុនមានណាឃើញទាំងអស់មកកម្មវិធីហ្នឹងឃើញតែខេមាមួយគត់ព្រះពុទ្ធនិមិត្តឲ្យឃើញតែប៉ុណ្ណឹងចាប់បានាងបោះផ្លិតនេះនិយាយពីស្អាតស្អាតនោះមហាស្អាតលែងមើលព្រះមើលមើលនាងបោះផ្លិតម្ដងអោនាងឯងនាងកូនចៅណាណាឯងក៏ស្អាតម្ល៉េះស្អាតណាស់សក់ក៏ស្អាតរាងក៏ស្អាតមុខក៏ស្អាតស្អាតអើយស្អាតអញ្ចឹងអារម្មណ៍ខេមាជក់ទៅលើរូបនាងនោះបាត់អញ្ចឹងព្រះអង្គដឹងតែចុះសុបហើយនិមិត្តរូបហ្នឹងចាស់បន្តិចឃើញទេញោមចាស់ចាស់បន្តិចអស់ពីចាស់ចាស់តិចទៀតអស់ពីចាស់តិចទៀតយូរទៅត្រុតត្រោមត្រុតត្រោមទៅកុំកុំកុំទៅ
កាន់អាផ្លិតនឹងលែងកើតបាត់នាងនឹងតាអោណោតាមពិតតាមពិតរូបយើងល្អយ៉ាងណាក៏ដោយទីបំផុតដូចនាងនឹងអញ្ចឹងងាកមករកព្រះសម្បាសំពុតស្ដាប់ពធព្រះអង្គក្រោយមកបានសម្ដែងធម៌ទៅលែងខ្វល់រឿងនឹងទៅញោមញាតិញោមចឹងថ្មបច្ចៈត្រង់នេះថាជ្រះថ្លានឹងរូបប៉ុន្តែទីបំផុតព្រះអង្គបន្ទោសរូបថាកុំអាលជ្រះថ្លាតែត្រឹមរូបព្រោះរូបជាអនត្តារូបជាទុក្ខតារូបជាអនិច្ចតាមែនមែនញោមអ្នកទុក្ខតាទុកមិនធម្មតាទេរូបនេះស្ពេយទុក្ខបាត់ជើងក៏អត់ស្រួលដែរញោមញោមសដកផងបាត់ផងក៏មិនស្រួលដែររូបមិនមែនជារឿងស្រួលប្រមាណទេមែនទេញោមអត់ស្រួលទេមិនស្រួលទេហើយឈឺអាយ៉ាស់អាយយរាល់ថ្ងៃនេះអត់មានឈឺអីក្រៅពីរូបទេអយោអីចុចចុចចុចអាហ្នឹងអាហ្នឹងអាចុយយោណារូបតាអត់មានឈឺស្អីទេនឹងរូបនឹងក៏មិនមែនជារឿងល្អប្រមាណដែរដែលពុទ្ធាកុំអាលជ្រះថ្លាត្រឹមតែរូបបើជ្រះថ្លាទៅត្រឹមតែរូបជ្រះថ្លាបែបហ្នឹងអត់តន់យកសុខប្រមាណទេឃើញទេញ៉ែអត់តន់យកជាផ្លូវការប្រមាណទេមួយទៀតគឺខុសសពប្រមាណជ្រះថ្លាសំលេងស្ដាប់សំលេងជ្រះថ្លាគេនិយាយព្រោះជ្រះថ្លាគេនិយាយមិនព្រោះអត់ជ្រះថ្លាចឹងពុទ្ធជាម្ចាស់បើនិយាយពីសំលេងរបស់លោកពីរោះដោយសត្វការវឹកបណ្ណសត្វហ្នឹងមិនដឹងយំមិនទេស្មាឃើញតាមកម្ពីថាអញ្ចឹងថាសត្វហ្នឹងសំលេងពីរោះហើយសំលេងពុទ្ធអង្គពីរោះដោយសត្វហ្នឹងចឹងសត្វការវឹកហ្នឹងបើសិនជារត់សត្វរាជសីពងដេញសត្វមរឹកក្នុងព្រៃណាញោមពងដេញផងចាប់បែកក្បែរស៊ីឬសត្វហ្នឹងយំឈប់ហ្មងទុនដៃទុនជើងពីរោះពេកណាទៅមុខមួយទេអញ្ចឹងបានថាសត្វហ្នឹងគឺព្រោះសំលេងរបស់ព្រះសម្មាសម្ពុទ្ធក៏ពីរោះដូចគ្នាសត្វលោកណាបានស្ដាប់សត្វលោកនឹងឯងច្រើនតែមិនអាចនៅជាមួយនឹងអំពើបាបទៀតទេរមែងនឹងស្រឡះជ្រះដោយបញ្ញាឃើញទេខ្ញុំតែសំលេងអាត្មាអ្នកទេសវាមិនអាចព្រោះតាមបែបផែនចឹងទេបើក្បួនអ្នកទេសរបៀបរៀនទេសនាដំបូងវាមានសំលេងហ្នឹងសំលេងស្រីសំលេងស្ដាច់ហើយសំលេងពេជ្ឈឃាតណែគ្រូវាប្រាប់ចឹងឯអាសិទ្ធិរៀនទេសនាដំបូងបើកមកលឺចឹងហ่ะឃើញចឹងឯអានទៅដឹងហ่ะតើទេសនាហ្នឹងសំឡាញ់សំលេងមួយណាវាមានសំលេងស្រីសំលេងព្រះមហាក្សត្រនិងសំលេងរបស់ពេជ្ឈឃាតនិងសំលេងរបស់មនុស្សពេញវ័យចឹងអាត្មាក៏ដូចគ្នាដែររៀនទេសមកគិតថាគួរយកមួយណាប៉ុណ្ណឹងមួយណាចាប់ឡំទេសយកមកព្រោះក៏ព្រោះទៅបើមិនព្រោះក៏អត់ទៅព្រោះសំលេងមិនទាន់ចាត់ទុកថាជាការជ្រះថ្លាដល់សុខទេមែនទេញោមណាណាញោមណាណាមួយទៀតទី3លោកខັບប្រមាណៈជ្រះថ្លាដោយមើលពិភពលោកនេះឃើញសុទ្ធតែជារបស់សៅមកអញ្ចឹងជ្រះថ្លាណាស់ណាញាតិញោមនឿយណាយធុញទ្រាន់អញ្ចឹងបានពពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងថាសត្វលោករមែងជក់ជ្រុប
ជាមួយនឹងគ្រឿងសៅម៉ងទាំងឡាយជាពិសេសគឺកាមតណ្ហានៅក្នុងពិភពលោកនេះដោយសម្ភារៈហៅថាកាមតណ្ហាឃើញទេខ្ញុំឬហៅថាវត្ថុកាមឬវត្ថុដែលញ៉ាំងឲ្យចិត្តនឹងត្រេកត្រអាលហើយដល់ថ្ងៃនេះត្រេកត្រអាលមិនស្ទើរទេញាតិញោមឡានម៉ូតូស្អីស្អីនេះអារបស់របរប្រើនេះសិតតែតាន់សម័យអត់ទាំងអស់តាមចង់ឈួតតាមប្រើអា2022មិនទាន់ស្គាល់អីអា23ចេញទៀតតាមយូរចង់លហាមហើយដោយសារអីគឺសត្វលោកអត់ដឹងថានឹងជាស្អីសត្វលោកគិតថានឹងល្អតែប្រពន្ធលោកថាជ្រះថ្លាឲ្យឃើញពិភពលោកនេះជារបស់សៅម៉ងឃើញទេញ៉ែនោអីមិនទៅប្រពន្ធមកប្រាប់អីថាឃើញជារបស់សៅម៉ងមិនអញ្ចឹងថាមែនទេមែនឲ្យឃើញរបស់នឹងមិនល្អទេវាល្អប៉ុន្តែវាញ៉ាំងសេចក្តីជ្រះថ្លាខ្លួនឯងឲ្យរួចចាក់ទុកវាអត់ឃើញហើយបំណាច់នឹងញោមចង់បានមិនខ្វះទេពិភពលោកនេះឲ្យមកផែនដីទាំងអស់ក៏ញោមយកដែរមែនទេញោមហិច្ឆតារបស់យើងក៏យកដែរឲ្យមកផែនដីនេះព្រះបាទមន្ទាទុសោយរាជជាស្ដេចផែនដីនៅលើផែនដីនេះគាត់ថាមិនស្កប់សោយរាជមកចម្ពូទ្វីបគាត់ថាមិនស្កប់តើតឡើងទៅតើបតឹងសុំបានចែកណាយពាក្យកដាលម្នាក់ទៀតបានណាយពាក្យកដាលម្នាក់គាត់ថាមិនស្កប់បើសម្លាប់ប្អូនចោលបើស្កប់នេះអស់បនអាត្រង់សម្លាប់ប្អូនហ្នឹងតាបានធ្លាក់មកមនុស្សវិញក្តុកអីគិតទៅការបំចំណងរបស់តណ្ហារកទីបញ្ចប់គ្មានឃើញទេញោមអីនឹងនិយាយអំពីមហិច្ឆតាដែលចង់បានពិភពលោកនេះបើឲ្យទាំងមូលម្នាក់ឯងក៏យកដែរមែនទេញោមឥឡូវទៅមើលរុស្ស៊ីមើលពូទីនមើលប្រទេសពូទីនប៉ុន្មានក្នុងផែនទីពិភពលោកពូទីននេះណាប្រទេសរុស្ស៊ីធំណាស់ញោមសិនតែមកផែនដីគាត់ម្នាក់ឯងហ្នឹងក្នុងផែនទីពិភពលោកប៉ុន្តែគាត់មិនសុខចិត្តគាត់ថាមានខ្មាំងនៅក្បែរជើងសញ្ញាផ្ទះរបស់គាត់គាត់មិនសុខចិត្តគាត់ចង់ឲ្យអឺរ៉ុបខាងកើតរបស់គាត់ទាំងអស់ដូចសម័យសហភាពសូវៀតគាត់អត់ចង់ឲ្យអឺរ៉ុបខាងលិចមកញ៉ៃញ៉ៃគាត់ហើយគាត់មានអំណាចនុយក្លេអ៊ែររបស់គាត់ជាង6000គ្រាប់គាត់មិនបាញ់ទេគាត់សាក់លបងបន្លាចបន្លាចក្បែរហ្នឹងទេសាក់តែមកគ្រាប់ទៅស្ងាត់អស់កន្លះខែអត់មានណាហ៊ានតិចទៀតគាត់សាក់ទៀតហើយឲ្យតែគេខ្លាចគាត់សាក់ទៀតសាក់6000គីឡូអន្តរទ្វីបមកគេខ្លាចគេភ័យប៉ុន្តែសួរតែមហិច្ឆតារបស់គាត់ណាគាត់បើឲ្យគាត់ទាំងអស់នឹងឲ្យទៅជាសហភាពសូវៀតវិញទាំងអស់ក៏គាត់នៅតែមិនស្កប់បានប៉ុណ្ណេះគាត់នៅខ្សោយប៉ុណ្ណោះបានសភាវុធនៅខ្វះសេដ្ឋកិច្ចបានសេដ្ឋកិច្ចនៅខ្វះធនធានអត់ស្កប់ទេអញ្ចឹងអានឹងយើងនិយាយអំពីពិភពលោក
មែនទេញាតិអូនណាពិភពលោកជាយើងនិយាយមនុស្សយើងរាល់ថ្ងៃនេះកូន1ក៏មិនស្កប់កូន2ក៏មិនស្កប់កូនកាហើយក៏មិនស្កប់មានដល់ឲ្យចៅក៏មិនស្កប់មានចៅទួតក៏មិនស្កប់ចិត្តដាច់ចលបានស្កប់ដាច់ភឹងស្កប់បាទឈប់ហើយឈប់ហើយលែងដកដង្ហើមហើយលែងទៅលែងយកបាត់មែនទេញាតិអូនណាញាតិអូនណាអត់ស្កប់ទេហត់ណាស់តាមហត់ណាស់ញាតិញោមបើមាន Facebook មើលធ្លាប់ឃើញរូបមួយគេធ្វើរូបតុក្កតាហើយគេដាក់ពីក្រោយខ្នងគេទៅគេដាក់ដុល្លារនៅខាងមុខឃើញអាប៉ិនោះរត់តាមដុល្លារនោះរត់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 មានចាប់បានដុល្លារអស់ណារត់រត់ធ្លាក់ក្នុងដាវមកបាត់ហ្នឹងណាអញ្ចឹងយើងនឹងរាល់ថ្ងៃរត់អញ្ចឹងណារត់ដូចគ្នាអញ្ចឹងណាញាតិញោមហើយតាមមកពីពិភពលោកកំពុងតែធ្វើឲ្យយើងសบายចិត្តនៅក្នុងរឿងហ្នឹងហើយភ្លេចអនិច្ចំភ្លេចទុក្ខំនិងភ្លេចអនត្តាឃើញទេញាតិញោមតាមទូរស័ព្ទសិតអសរីថ្មីឡានអសរីថ្មីម៉ូតូអសរីថ្មីឥឡូវតាខោអាវនោះក៏តាមដឹងក៏មានសរីគេដែរគេពាក់ទៅគេមើលដឹងទៀតអ្នកប៉កែដឹងគេថានេះអានេះតម្លៃ20រៀលណាអាវនេះហេខោនេះទៅជុះអានោះគេទិញនៅកន្លែងទំនើប300 500គេដឹងចាប៉ុន្តែបើមើលជាពណ៌ស្មៅអត់ដឹងតម្លៃប៉ុន្មានទេមែនទេញោមអត់ទេមានតែសម្ភារៈរបស់ញាតិញោមដឹងតែបើមើលមកជាពណ៌ឲ្យស្បង់ស្មៅអត់ដឹងទេព្រោះអត់ទាន់សម័យតែញាតិញោមនៅតាមអញ្ចឹងរហូតចេះធ្វើម៉េចដូចគុណបើនៅតែតាមអញ្ចឹងធ្វើម៉េចថាអត់មានធ្វើម៉េចទៅមានឲ្យញោមតាមឯណាតាមទៅតែតាមយ៉ាងណាត្រូវទទួលស្គាល់ថាអនិច្ចំភាពមិនទៀងវាមានដល់យើងមែនទេញោមអនត្តាមិនមែនបោះខ្លួនវាមានដល់យើងឯទុក្ខតាមិនមែនជាអ្នកណាកើតទុក្ខវាទុក្ខយើងអញ្ចឹងតាមយ៉ាងណាក៏វានៅជាមួយគ្នាអានឹងបើនៅជាមួយគ្នាអានឹងតាមផងគិតផងទៅហើយបើចង់ឲ្យឈប់តាមមានតែយើងនឹងអ្នកឈប់ខ្លួនឯងនឹងណាញោមតែញោមណាស់ខុសអីដូចប្រាសាទនាងខ្មៅហ្នឹងទេក្បែរវត្តស្រួលគិតតាប្រាសាទនាងខ្មៅបានកត់មួយតែបែបបានគ្រប់មិនគ្រប់ធ្វើអាកត់មួយទៀតហ៎ដូចថាគ្រប់មិនគ្រប់ដាក់អាកត់ធំហ្មងអា3ជាន់ហ្មងដាក់ឲ្យស្មើគ្រប់អត់គ្រប់ទៀតដាក់អាវែងមួយ80ម៉ែត្រដាក់ឲ្យស្មើគ្រប់អត់គ្រប់ទៀតហើយដាក់ឯណាទៀតលោកអស់ដីធ្វើឲ្យដាក់ឯណាអស់ដីបាត់ហើយចប់ហើយលោកមានប៉ុណ្ណឹងគ្រប់ហើយនៅជាក្រានបាយទៀតក្រានបាយហ្នឹងនៅប្លង់សេឡើងទៅលើទៀតមានកន្លែងលោកនោះទៀតនៅសាលាឆាន់មួយទៀតឡាឆាន់មួយទៀតដាក់មួយទៀតសួរគ្រប់ថាមិនគ្រប់មិនតាន់គ្រប់អញ្ចឹងឯណាគ្រប់ចុះណាដឹងបើទាំងហើមនៅមានណាដឹងគ្រប់គ្រប់ពេលណាចិត្តធ្វើម៉េចបានវាគ្រប់ថាតាល់តែយើងឈប់គ្រប់បានវាគ្រប់មែនទេញ៉ែញោមតាល់តែយើងកុំចង់ទៅវាឈប់ហើយវាគ្រប់ហើយអញ្ចឹងតតតាមរហូតសេចក្តីស្លាប់សកត់មកលើយើងអត់ដឹងទេតាមតាមយូរដកឃ្លាមកគិតអញហុកបាត់ហើយអឺហុកបាត់អាឡៃតាពិភពលោកសុបាយតថយមកគិតអឺហុកបាត់ណាញោមណាស់ណាញោមណាស់ហុកបាត់
ជូកលៀងទីផ្សារទីទីប្រឹក្សារបស់លាវប៉ៃហ្នឹងរឿងសាមកុកហ្នឹងដែលមើលហ៎ជូកលៀងនេះគាត់ទីប្រឹក្សារបស់លាវប៉ៃចេះហ៎បកកែណាគាត់មើលទៅមុខក៏គាត់យល់ស្ថានភាពក៏គាត់យល់យុទ្ធសាស្ត្រក៏គាត់យល់ដល់គាត់ថាម៉េចទេគាត់ថានៅមានច្រើនទៀតដែលគាត់ធ្វើមិនទាន់ហើយតែអាយុរបស់គាត់វាអស់ដល់ថយមកគិតអាយុគាត់អស់អញចិត្តអស់ហើយឃើញទេញោមញោមដូចគ្នាចិត្តអស់ហើយអញ្ចឹងកុំឲ្យស្លាប់ដូចពស់កុំឲ្យរស់ដូចកង្កែបមែនទេញោមណាហ្នឹងអាត្មានិយាយអំពីជ្រះថ្លាដោយមើលពិភពលោកនេះឃើញជារបស់សៅម៉ងព្រោះវារំនាំរឿងយើងសពគ្រប់ឆ្លោះគ្នាក៏ដោយសាររឿងអស់ហ្នឹងណាពិភពលោកហ្នឹងណាញាតិញោមបាទក្នុងសង្គមហ្នឹងក៏ឆ្លោះគ្នាដែលសាររឿងអញ្ចឹងណាណាអារឿងទ្រព្យសម្បត្តិអារឿងអលង្ការរឿងការប្រជុំប្រជែងអារឿងការប្រណាំងប្រជែងគ្នានេះពិភពលោកនិងពិភពប្រសាខុសគ្នាណាញោមពិភពប្រសាសពគ្រប់កវលខ្សែកអញ្ជៀនខ្សែដៃស្អីស្អីនោះវោច្រើនណាពិភពលោកអត់មានអីទេតងលីងប្រណាំងប្រជែងអីក៏មិនបានដែរប្រើរបស់ល្អងប់ប្រគេថាអូលោកប្រើសាទូសាប់ទំនើបកាទូសាប់មួយគេថាជីឡានអូលោកលោកជីសាឡានហ្នឹងក៏គេថាហើយបើយើងសាកហេលោកកាក្តាបួសប្រមាណឆ្នាំជាង20ឆ្នាំចុះឥឡូវមុនទៅណាហូបម្តោកដុកវិញងាប់បួសយូរហើយអត់មានឡានជិះអាអត់ក៏ថាអាមានក៏ថាហេញាតិញោមអញ្ចឹងហ៎ញាតិញោមអានឹងយើងទៅបដិសេធគេមិនអានឹងគេត្រូវតែថាអញ្ចឹងប៉ុន្តែយើងមើលការប្រជុំប្រជែងនៅក្នុងលោកសង្ឃវាអត់មានដូចញាតិញោមកវលអត់ខ្សែកអត់ជៀនអត់ស្អីស្អីអត់តាលីអូក៏អត់ឆ្លៀតដែរអានឹងចឹងញាតិញោមប៉ុន្តែបើញាតិញោមប្រណាំងប្រជែងគ្នាទៅមង្គលការទៅជប់លៀងទៅស៊ីផឹកទៅកម្មវិធីអាវខោខោថោកសម្ភារៈមិនមានខ្មាស់គេណាញោមណ៎ណាអ្នកខ្មាស់ថាខ្លួនឯងអ្នកខ្មាស់ហើយនៅអារ៉ូស៊ីវិកវេវិកវេនៅអាកន្លែងធ្វើការអាលើអាក្រមអាកាប់អាផ្កានោះទៀតមិនដឹងតែឆ្កឹះជិលដឹងយ៉ាងណាទេស្ថាប័ននីមួយនីមួយមែនទេញាតិញោមដឹងរឿងយ៉ាងណាទេអញ្ចឹងត្រង់ហ្នឹងដែលចង់បញ្ជាក់ថាពិភពលោកហ្នឹងឲ្យមើលទៅជាចំណុចដែលរឿងអញ្ចឹងយើងត្រូវពិចារណាត្រង់ហ្នឹងនេះចំណុចទី4ធម្មបមាណៈជ្រះថ្លាដោយធម៌អញ្ចឹងយកទាំង3មកបូកចូលគ្នាណាញោមយករូបយកសំឡេងយកពិភពលោកទាំងអស់ហ្នឹងមកបូកចូលគ្នាបណ្ដឹងថាព្រះធម៌នេះឯងដែលអត់ចេះចាស់អត់ចេះឈឺហើយអត់ចេះស្លាប់គេនេះញាតិញោមញាតិញោមអើយអញ្ចឹងដល់ត្រឹមណាដល់ត្រឹមសន្តិសន្តិគឺសេចក្តីស្ងប់នៅក្នុងព្រះធម៌ណាញោមណាយើងបើជើងខ្លាំងសម័យព្រះញោមស្មានយើងជើងខ្លាំងម្ដងជើងខ្លាំងសម័យព្រះអង្គុលីមាហ្នឹងឯងជើងខ្លាំងខ្លាំងណាបើឈ្មោះលោកអហិង្សកៈមិនតាន់បោះញាតិពីថាខ្លាំងមហាខ្លាំងអាវុធរបស់គាត់ណាគាត់ក៏វែងតែមកខ្វាច់ទេកាត់ម្រាមដៃបានហ្មងអត់មានចាំបាច់
អញាអញ័យទៅកាត់អីណានេះចាប់មកកាត់អត់ទេក៏វែងតែមកខ្វាច់ដាច់មរៀមបាត់មកពាក់ធ្វើកំឡងផ្កាជើងខ្លាំងរហូតសម្លាប់អស់1000អ្នកនៅខ្វះតែមួយទៀតគឺម៉ែខ្លួនឯងត្រូវមកកាប់ម៉ែខ្លួនឯងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ដឹកឧបនិស្ស័យត្រូវទៅខ្វាត់ជួបព្រះហ្នឹងហើយជួបព្រះរត់ដេញព្រះព្រះអង្គនិមន្តមួយមួយអហិង្សករត់ដេញព្រះរត់ប្រយដេញមិនទាន់ព្រះអង្គយាងមួយមួយតែដេញមិនទាន់ដល់ពេលហត់ពេកស្រែកអំបោព្រះអង្គណែសាមណៈឈប់រត់ហត់ណាអេតថាគតមានរត់ឯណាឯងអ្នករត់សោះតថាគតដើរមួយមួយហីអត់រត់ម៉េចបើខ្ញុំរត់រត់មិនទាន់អញ្ចឹងឃើញហត់ហើយឃើញឈប់ហើយបានព្រះអង្គងាកប្រភពមកវិញតែណែអហិង្សកតថាគតឈប់ហើយតែអ្នកឯងមិនទាន់ឈប់អហិង្សកថាឈប់ប្រមិចបើព្រះអង្គមិនឈប់ម៉េចហើយខ្ញុំព្រះអង្គមិនឈប់ប្រមិចបើពុំឈប់ផត់ចង់ដៃខ្យល់ណាបានព្រះអង្គបញ្ជាក់ថាឈប់អស់ហើយឈប់ចងពីឈប់កាប់សម្លាប់ឈប់ខੰងឈប់គុំគួនឈប់ច្នៃឈ្នេះនេះឈប់មានមហិច្ឆតាតថាគតឈប់ហើយតែអហិង្សកឯងមិនទាន់ឈប់ទេឥឡូវនេះបើកុំតែជួបតថាគតទេណាអហិង្សកឯងត្រូវសម្លាប់មេត្តាហើយត្រូវទោសអនន្តរយកម្មទៀតតែប៉ុណ្ណឹងពាក្យតែប៉ុណ្ណឹងដាស់តឿនឲ្យអហិង្សកភ្ញាក់រលឹកបោះចោលសត្រាវុធរត់មកបួសចូលនៅក្នុងសំណាក់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ឈ្មោះថាព្រះអង្គុលីមារឃើញទេញោមកាចមកស្លូតដោយសារអីធោធោណាញោមចឹងទីបំផុតហ្នឹងគឺនៅត្រឹមគឺថាបំណាច់បានកើតមកជាមនុស្សសុំតាំងចិត្តថាកុំឲ្យស្លាប់ដោយពោះកុំឲ្យរស់ដោយកែលើឯងញោមស្លាប់គេសាតកុំស្លាប់គេស្ដាយគេសំណោះនៅរស់កុំឲ្យដោយកែនៅរស់គេពឹងបានគេអាស្រ័យបានមិននាំទុកនាំភ័យដល់គេបើគេពឹងមិនបានពឹងខ្លួនយើងបានហើយនឹងសង្គមជាតិត្រូវការពឹងឲ្យយើងធ្វើបានធ្វើជាមនុស្សល្អក្នុងភូមិក្នុងឃុំក្នុងស្រុកនឹងក៏បានដែរមិនឲ្យស្លាប់ដូចពោះមិនឲ្យរស់ដូចកែសូមអនុមោទនាចប់ហើយប៉ុណ្ណឹងហើយបងណាការសំដែងធម្មទេសនាប្រមាណប៉ុណ្ណេះលើខ្វះយ៉ាងណាសូមពុទ្ធបរិស័ទខន្តីអភ័យទោសសូមប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទបានសុខចម្រើនគ្រប់ប្រអងគ្រប់គ្នាសូមអនុមោទនាអយ៉ាងសង្កបេអ្នកសម្បត្តិតាធរទេសនាចប់ប៉ុណ្ណេះ